Oh my. Okay. Supanisok. ចាំចាំណាថ្ងៃណាពូមកលេង Philadelphia I sing during protest in New York ពីណានេះសិង្ហាឋានាទឹកសិង្ហរឋានាសង្ក្រឋានាសន្តាសិង្ហឋានាយេយេប្រហែលជាភាកច្រើនខ្ញុំត្រូវដំណើរពីនេះទៅ Long Beach ចេញពី Long Beach ទៅ New York ចេញពី New YorkទៅBoston ចេញ Boston ទៅ Tennessee ចេញ Tennessee ចូល Texas ចេញពី Texas មកផ្ទះវិញដល់ Thanksgiving គម្រោងនេះជាគម្រោងតែប៉ុន្តែប្រហែលទៅបាតកម្ម New York ប៉ុន្តែទៅ stop by នៅ Philadelphia ណាចង់ជួបបងប្អូននៅនឹងខលទូរស័ព្ទមកតាក់ទងនឹងញឹកញាប់ព្រោះមិនដែលបានឃើញមុខគ្នាអញ្ចឹងទៅឲ្យស្គាល់នេះហើយលោកតាមកហើននៅរកហមងើអញ្ចឹងជួយចកទៅមិនជាទេបងប្អូនកូនក្មួយបានគាត់បានតិចមកវិញហើយអូខេស្រីបោហេស្រីបោតិចសាយេ how are youI'm good. I know just now. How are you doing? Yeah, I'm good. Okay. Fine. That's okay. Just get back on the bus again. I'm just getting out. Leave the number phone. But the line is 8 miles. Yeah. Man, so late. Man, tired. I'm in the bus. Okay. Today, this is important. Telephone charge. Man, look. Khom tha ve do clear tha today. Sok ni tau beach. Go nuki mai yo tau.និយាយរឿងខ្ញុំនេះសើចងាប់ទៀតម៉ែយកមិញអើយនិយាយតិចទេមិនតោះចូលសាច់រឿងកូនគេឃើញខ្ញុំបើដូចជា busy ដល់ជាមួយអា Facebook ហ្នឹងគេមិនដឹងធ្វើម៉េចគេមកបបួលខ្ញុំទៅ B ទៅផ្ទះគេនៅ B ទៀតហ่ะអាពេលខ្ញុំកំពុងតែទូរស័ព្ទតាក់តងមិត្តភ័ក្ដិគ្រប់សារពើមានប្រជុំតូចប្រជុំធំហ្នឹងមិនអាចបាននិយាយជាមួយកូនដែលវាមកបបួលម៉ាក់វានឹងខ្ញុំគេក៏ស៊ីសុខគ្នាគេមិនហេរំខានខ្ញុំក៏គេនាំឲ្យទៅបាក់ទៅខ្ញុំវាមិនដឹងពីយប់ថ្ងៃសៅដេកនៅយប់ថ្ងៃសុខដេកទៅខ្ញុំដេកក្រោមនិយាយនោះគាត់សម្រានខាងលើឯណោះខ្ញុំងើបឡើងខាងក្រោមនឹងងូតទឹកងូតអីខ្លួនឯងហើយកាហ្វេអីរួចហើយគិតថាគាត់មិនតាន់ក្រោកទេយកមិញមក1 2ភ្លឺណាបានគាត់សម្រានមើលទៅក៏មាត់មកទេធ្វើអីទៅទេលហ្វូនមិត្តភ័ក្ដិប្រជុំយកប្រជុំឡៅវល់ពេញដល់ហ្នឹងទៅដល់ពេលហេវបាយនិយាយចុះមិនឃើញយាយមកធ្វើបាយសោះអញ្ចឹងខ្ជិលរំខានគាត់ធ្វើខ្លួនឯងហ្មងទៅ
ម្ហូបមានហ្នឹងក៏ដួសយកមកកំដៅអីហ្នឹងទទួលទានរួចហើយអស់ក៏ណាប់នោះប្រហែលជាកន្លះម៉ោងមួយម៉ោងងើបឡើងងូតទឹកងូតផុកក៏ស្រែកទៅហៅយីអូយីស្មានបានក្រោកស្មាននេះហើយហ្នឹងដីបន្ទោសពីក្រោមទៅពីកដាលពីលីងរូមទៅណាជាក្រានបាយទៅហ្នឹងវាអត់មានមាត់តសោះក៏ទទួលទានបាយខ្លួនឯងហ្នឹងហើយជាអនិកនេះយូរមិញនៅឃើញកូនស្រីនោះវាមកវាស៊ីស៊ូតិចយាយនោះអត់នៅផ្ទះទៅគាត់ខ្ជិលឡើងទៅព្រោះនៅឈឺចកេះឡើយឡើងទៅវាឈឺវាស្ងៀមមកទៅក៏ចេះតែជាប់ទៀតណាវិលពួកនឹងទេលហ្វូនជុំអ៊ីមែលឬក៏ Facebook នឹងហោហែមកក៏យកទៅដេកទៅដល់តែមុននឹងបន្តិចមិញនេះតែឃើញកូនគេមកទម្លាក់ម៉ែគេមកវិញថ្ងៃអាទិត្យនេះគេមកវិញនោះចប់សពគេមកវិញតាហើយចុះមកពីណាហើយខ្ញុំ 100% ដឹងថាគាត់នៅផ្ទះទេព្រោះឡានមុខផ្ទះវានៅតាំងពីឡើយវាអត់មានណាយកតណាទេអញ្ចឹងគិតថាគាត់នៅលើផ្ទះហ่ะដល់តែឃើញមនុស្សមកណាចុះមកពីណាវិញទៅដេកបិចពីយប់ឯណាអត់មាននៅផ្ទះទេយកមិនសួរទេតើតាមនឹងឯងសក់មែនបួលទៅដែរមាត់មកសក់អាទេលហ្វូនកោកោកោខ្ជិលយាយច្រើនទៅចឹងមែនអញថាតែឯងនៅលើនោះនោមនេះសើចអញ្ចឹងមកពីយប់ថ្ងៃសក់មកយប់ថ្ងៃសៅរ៍ដេកខាងក្រោមម្នាក់ឯងនឹកឃើញថាមិនមែនម្នាក់ឯងទេយាយនៅលើមានកិច្ចការអីអសន្នអន់ក្រហាដាតាក់ stroke អីទៅនឹងអូខេអាចនឹងស្រែកយីងនោះហើយនេះបើបកកើតមានឡើយស្រែកឲ្យងាប់មនុស្សនោះទៅប៊ីជីមនុស្សទៅសមត់ដល់បាត់ហើយទៅមកវិញណាមកណអូលោកម្ចាស់ហើយអញ្ចឹងត្រឡប់មកវិញអារឿងស្ថានរឿងបញ្ហាស្មុគស្មាញតកតងនឹងអាដែងបញ្ហាប្រទេសជាតិដែលវាមានកើតមានឡើងធ្វើអុយខ្ញុំនៅវល់អស់ហ្មងវិញសុំនេះបើចេះ100បើចេះ100បាត់គ្មានអាណាជួយស្ទាន់នេះម្នាក់ឯងហៅអាណាក៏គ្មានអាណាឬលឺដែរណាហែងមេឃឯណោះឥឡូវនៅក្រោមម្នាក់ឯងទៀតហ្នឹងបើនិយាយមកវិញនៅលើដេកលក់បាត់ហ៎អូខេរឿងនោះវាអញ្ចឹងឯងនេះក្រៅសាច់រឿងនេះនិយាយសើចលេងកំប្រួយខាងពេកយើងជានាំនេះព្រួយទៅអស់លោកធំធំគេហោះហើរជុំនេះអង្គអួងប្រមូលស្រោមសបុតយកទៅវិញដេកមកងកចិត្តអស់គេលប់មករទៀតយើងនេះគេដេកមលក់កូនចៅនាំទៅលេងសមុទ្រលេងអីព្រមទៅទេអស់វាឆ្លាស់ខួរឆ្លាស់អីអត់ដល់យើងក៏លេងមើលអាអ្នកគេធំធំនោះវិញចិត្តអស់គេមកអញ្ចឹងមកបានឲ្យគេទៅវិញទៅមើលខមកទៀតឌីវ៉ុន Yeah, I'm live on my Facebook. What's going on? Okay, what's going on? Oh, my upstairs. You can call her direct, okay? Bye. Call more tip. Chào. Call more suit on my way, no lure. Call late my way, no more. Okay.
មើលអញ្ចឹងបានថារោរឿងអីសើចលេងខ្លះហ្នឹងកុំរវល់ពេកបើអ្នកធ្វើនយោបាយធំធំគេរវល់ប្រហែលយើងនោះរំដោះបានមកតាំងពី98ឬក៏83នេះ98ណូ2003អូហែមកចាំមកទៅមានមុខតំណែងចូលក្នុងសភាចូលទៅធ្វើនាយករដ្ឋមន្ត្រីនាំឲ្យប្រជាពលរដ្ឋឌីលថ្មេះដូចឌីលថ្មេះហ៊ុនសែនបើនៅអញ្ចឹងមិនស្រួលចិត្តអស់យើងមករอមកចិត្តអស់មករอមកមានអាស្រីបន្ទោសអីងងើយល្ងងមិនចឹងឲ្យបងប្អូនគិតមើលមើលខមមិនតិចសិនជំរាបសួរលោកអ៊ំសុខសប្បាយទេសុខសប្បាយទេសុខសប្បាយទេបាទជំរាបរលឹកលោកអ៊ំបាទជំរាបសួរជំរាបរលឹកនិយាយនឹងឲ្យយកទៅកាត់មើលទៅកុំខ្វល់ខ្លាំងពេកហើយកុំចង់បានតំណែងនាយករដ្ឋមន្ត្រីគឺឬក៏តំណែងអីក្នុងជួររដ្ឋាភិបាលនាំឲ្យប្រជាពលរដ្ឋជេរទេបើមានមធ្យោបាយហោះហើរទៅមកកន្លែងមានបងប្អូនជួយហុចស្រោមសបត់អញ្ចឹងមកវារស់ស្រួលណាមានបាច់ទៅធ្វើអីរកអីនាំគេជេរគេស្រីថាធ្វើខុសគេជេរធ្វើត្រូវគេមិនអរគុណផងនេះពួកកិច្ចការបោះឯងនឹងចេះដំយ៉ាងណាទេលោកអូខេហើយ how are you អូខេនឹងចឹងឯងមកស៊ីបុតអូខេយេល្មមចាប់ដើមថ្ងៃនេះថ្ងៃអាទិត្យផងម៉ោងប៉ុណ្ណេះនៅស្រុកខ្មែរភ្លឺហើយនៅថៃក៏ភ្លឺអូយនៅយើងនេះក៏ប្រលប់មិនប្រលប់ទេនិយាយថាប្រលប់ថាបានទេម៉ោង5មកអីហើយបើតែបើនៅថ្ងៃក៏លួងអញ្ចឹងមិនងាយនឹងខ្ញុំចូលរុននេះម៉ោង9 10យប់ហ៎10ហ៎ចូលរុនអូខេអញ្ចឹងយើងចាប់ផ្ដើមល្មមណាមានសួរបងប្អូនកូនក្មួយក្នុងបណ្ដាញ Facebook ណាខ្ញុំមកហើយឡើងមកជួបបងប្អូនកូនក្មួយប្រុសស្រីថ្ងៃនេះមិនមានគម្រោងទេតែខ្ញុំចាំខ្ញុំបានសន្យាដែរថាបើមានរឿងអីចម្លែកប្លែកខ្ញុំនឹងឡើងមកជួបបងប្អូននៅថ្ងៃល្ងាចថ្ងៃសុក្រឬល្ងាចថ្ងៃសៅរ៍ឬល្ងាចថ្ងៃអាទិត្យណាឥឡូវនេះខ្ញុំមានបញ្ហាបានទទួលដំណឹងតាមរយៈមិត្តភ័ក្តិបងប្អូនដែលស្គាល់ខ្ញុំយូរមកហើយក្តីថ្មីក្តីតាមរយៈ Facebook ហ្នឹងក្តីចេះតែខលមកសួររឿងហ្នឹងដូចគ្នាច្រើនណាស់ពី3ថ្ងៃនេះរឿងដែលគេសួរមកនោះដោយអ្នកទាំងអស់គ្នាគេបានឃើញ Facebook មួយគេគិតថាជាសារលិខិតរបស់លោកសំរៀងស៊ីក៏ប៉ុន្តែបង្ហោះចេញមកហ្នឹងតាមរយៈ account របស់ក្មួយអេងឆៀងគេទាំងអស់នោះគេមិនដឹងថាតើលិខិតនឹងជាលិខិតខ្លែងខ្លាយឬលិខិតពិតប្រកបគេអត់ដឹងដែរសួរមកខ្ញុំវិញថាខ្ញុំហ្នឹងបានឃើញទេខ្ញុំហ្នឹងក៏ស្រាវជារក្នុងបណ្ដាញរបស់ខ្ញុំហ្នឹងវាអត់មានឃើញមិនដឹងតែនិយាយអីពិតប្រកបនោះហើយខ្ញុំសួរថាតើវាមានបញ្ហាអីក្នុងលិខិតនោះគេនិយាយថាសារលិខិតរបស់លោកសំមៀងស៊ីនឹង
មានន័យថាគាត់ចង់ចូលមកធ្វើអីមួយឬក៏ដឹកនាំគណៈបកសង្គ្រោះជាតិនឹងវិញបើថាអញ្ចឹងឯងខ្ញុំថាចុះបើអញ្ចឹងវាយ៉ាងម៉េចអូគេថាគេមានការព្រួយបារម្ភមិនដឹងនិយលយ៉ាងម៉េចកាលយ៉ាងណាអីហោហែមកបើសិនជាលោកអ៊ំឃើញអានឹងដែរឬក៏ដឹងអញ្ចឹងដែរតើមានអារម្មណ៍យ៉ាងម៉េចមានគំនិតយ៉ាងម៉េចខ្ញុំក៏បានប្រាប់ទៅវិញវាបើជាគំនិតខ្ញុំអាចផ្ដល់ជូនបានពីគំនិតរបស់ខ្ញុំប៉ុន្តែអាទង្វើខ្ញុំមិនអាចជ្រៀតជ្រែកគេបានទេព្រោះខ្ញុំមិនមែនជាសមាជិកឬក៏ភ្នាក់ងារបេក្ខជនបេក្ខភាពស្អីមួយនៅក្នុងគណៈបកសង្គ្រោះជាតិទេឬក៏ស្អីសកម្មជននេះអត់ទេប៉ុន្តែក្នុងនាមខ្ញុំជាខ្មែរមួយរូបដែរនោះខ្ញុំត្រូវតែចូលរួមបម្រើគណៈបកណាមួយដែលខ្ញុំមើលឃើញថាជាគណៈបកដែលអាចធ្វើអីមួយរកការរៀបចំរើនការពីប្រទេសជាតិជូនបងប្អូនពលរដ្ឋខ្មែរឲ្យរស់រៀនមានជីវិតមានភាពប្រសើររស់ដោយសុខសន្តិភាពក្នុងផ្លូវអារម្មណ៍ទៅថ្ងៃខាងមុខទៀតបានគឺគណៈបកសង្គ្រោះជាតិដែលគេហៅថាគណៈបកប្រឆាំងនោះរីឯគណៈបកដែលដឹកនាំនោះគឺគណៈបកប្រជាជនដែលដឹកនាំដោយលោកហ៊ុនសែនអញ្ចឹងខ្ញុំគាំទ្រគណៈបកប្រឆាំងដោយចំឃើញសកម្មភាពរចនាសម្ព័ន្ធអីសពបែបយ៉ាងរបស់គណៈបកប្រជាជនដឹកនាំលោកហ៊ុនសែននឹងត្រូវបានមិនពេញចិត្តពីខ្ញុំខ្ញុំមើលឃើញការខុសឆ្គងវិច្រើនច្រើនជាងអាត្រូវវាមានន័យអញ្ចឹងដូចនេះខ្ញុំមិនគ្រប់ត្រទេខ្ញុំទាមទារធ្វើការប្រឆាំងនិងផ្លាស់ប្ដូរតាមគណៈបកនយោបាយអញ្ចឹងខ្ញុំគ្រប់ត្រជាប្រជាពលរដ្ឋគាំទ្រគណៈបកនយោបាយគណៈបកសង្គ្រោះជាតិដែលធ្វើនយោបាយឈ្មោះតរការផ្លាស់ប្ដូរដោយសន្តិវិធីតាមរយៈនយោបាយគាំទ្រនឹងវាយូរដែរហើយពី2013មកមុន2012ក្រោយពីគណៈបកទាំងពីរសិទ្ធិមនុស្សនិងគណៈបកសង្គ្រោះជាតិចូលរួមគ្នាឲ្យឈ្មោះថាគណៈបកសិទ្ធិមនុស្សគណៈបកអដែងសង្គ្រោះជាតិហ្នឹងយើងបានជាក្រៃទៅជាអ្នកគាំទ្រជាពលរដ្ឋដែលគាំទ្រគណៈបកហ្នឹង support នោះដល់ឥឡូវឮថារឿងរ៉ាវទាំងអស់យើងដឹងឮទាំងអស់គ្នាការដែលធ្វើហោហែមកពីមកដំណាក់ទៅមកដំណាក់មួយឆ្នាំទៅមួយឆ្នាំគណៈបកសង្គ្រោះជាតិនឹងឃើញថាមានបញ្ហានឹងជាប់រហូតផ្ទៃក្នុងនោះនេះដបងទីឡើយនឹងគណៈបកសង្គ្រោះជាតិនៅក្នុងប្រទេសឯណោះរីឯនៅក្រៅប្រទេសវាមានហ៊ានមានសាខារបស់គេនឹងវាឲ្យឈ្មោះថា CNRPNA ក្រោយពីបោះឆ្នោតហើយនឹងក៏មានភាពរកម្មរកោសឲ្យហោហែមកនឹងក៏គេទៀមទាបោះឆ្នោតជ្រើសរើសប្រធានជ្រើសរើសប្រធានថ្មីតាមរយៈបោះឆ្នោតខ្ញុំនឹងក៏បានលះបង់ពេលវេលាចូលរួមបង្កើតជាគណៈកម្មការបោះឆ្នោតឲ្យក៏មិនបានជោគជ័យដោយអ្នកថាបានតែមកថាដល់ពេលធ្វើគេអត់ធ្វើហើយយើងទៀមទីឲ្យមានការបង្រួបបង្រួមមកវិញតាមរយៈខ្ញុំនោះហ្មងខ្ញុំចុះទៅអញ្ជើញ
លោកសំមេងស៊ីក្តីលោកកឹមសុខាក្តីឬមន្ត្រីនៅក្នុងគណៈបកសង្គមជាតិឲ្យចុះមកសម្របសម្រួលជៀសវាងពីការបែកបាក់ព្រោះវាប្រេះឆាហើយតែផ្ទុយទៅវិញអត់បានជោគជ័យដល់ខាងលើនោះហាក់ដូចជាមិនយកចិត្តទុកដាក់នឹងបញ្ហាអស់នឹងក្រោយមកក៏វាមានការបែកបាក់គ្នាមកប្រាវទៅនោះគឺចែកចេញជា2ទៅគឺ CNRPNA និង CNRPUSA មកដល់សប្តាហ៍នេះមិនមែនមកដល់ឥឡូវមានដល់សប្តាហ៍នេះព្រោះតែផ្នែក NA នោះក្រោយមកនោះក៏ប្រធាន NA និងប្រធាន CUSA នឹងគឺទំនាក់ទំនងគ្នាមិនក៏បង្រួមគ្នាដោយប្រការណាមួយខ្ញុំមិនដឹងពិតដែរប៉ុន្តែឃើញថាមិនចុះសម្រងគ្នាទេកើតបានជារូបរាងមួយមកដល់ CNRPA ដែល CNRPUSA នោះមិនទទួលស្គាល់ដូចទៅអញ្ចឹងអានឹងផ្នែកអ្នកដែលនៅខាងក្រៅប្រទេសសហរដ្ឋអាមេរិកនិងកាណាដានេះឯងក្នុងពេល the same time ក្នុងពេលជាមួយគ្នានោះលោកសំរៀងស៊ីនឹងក្រោយពីលាចេញពីគណៈបកសង្គមជាតិហើយក៏គាត់បានមកបង្កើតអដែងណែស្អីមូលនិធិពង្រឹងប្រជាធិបតេយ្យនៅកម្ពុជាអញ្ចឹងមកហោហាយចប់ពីអាហ្នឹងមកក៏គាត់មកសហរដ្ឋអាមេរិកនៅទីក្រុង Long Beach ហ្នឹងប្រជុំគ្នានៅ DC ណាហ្នឹងក៏មិននឹងប្រជុំមួយណាខ្លះទេខ្ញុំមិនដឹងដែរទេមិនពិតប្រកបខ្ញុំមិនថាទេក៏មកបង្កើតអាចលនាសង្គ្រោះជាតិនៅទីក្រុង Long Beach ខែ1ថ្ងៃ28ឆ្នាំ2018អូខេពេលដែលបង្កើតនោះក៏វាមានការរៀងខ្ទាស់មានទំនាស់ចោតប្រកាន់ហេតុមកទៅវិញទៅមកនឹងផ្អើល Facebook ពេញពិភពលោកនោះរហូតដល់ខ្មែរនឹងប្រើតាម Facebook នឹងខ្មែរប្រើពាក្យអសុរោះហ្នឹងជាបច្ចោបតិចបដាសាគ្នានឹងអស់មករយៈកាលធំ2-3ខែទៅក្រោយមកក៏វាស្ងាត់រលៀបបន្តិចទៅដំណើរបានស្រួលប្រសើរមកវិញហើយអ្នកដែលធ្វើកិច្ចការជាមួយអង្គការសហភាពជាតិក្រោយពីគណៈបកសង្គ្រោះជាតិក្នុងស្រុកត្រូវបានរំលាយមន្ត្រីមួយចំនួននឹងក៏បានរត់កិច្ចការជាមួយនឹងអន្តរជាតិក៏ត្រូវបានគេទទួលស្គាល់យកចិត្តទុកដាក់រហូតដល់គេដាក់គំនាបណែមិនឲ្យកុំប្រើគំនាបឯងខំប្រមូលអ្នកគុកនោះចូលគុកវិញអស់ហើយក៏គេដាក់សេចក្តីស្នើសុំឲ្យហ៊ុនសែនគណៈបកប្រជាជនដឹកនាំប្រទេសនឹងអនុម័តនៅសំណើគេទាំង4ដែលមាននេះ1នេះ2នេះ3នេះ4មកអូហើយមកក្រោយពីមានព្រឹត្តិការណ៍មួយដែលលោកហ៊ុនសែនបានធ្វើការដោះលែងអ្នកទោសដូចដែលយើងដឹងឮទាំងអស់គ្នាមកទន្ទឹមគ្នានឹងយើងក៏ឮសូរហ្នឹងតាមបងប្អូនដែលខលមកខ្ញុំក៏ឮសូរអាហ្នឹងយោងតាមលិខិតមួយដែលខ្ញុំនិយាយពីដើមទីមិញហ្នឹងថាលោកសំរងស៊ីចង់មកធ្វើអីមួយនៅក្នុងគណៈបកសង្គមជាតិនឹងឬអត់តអ្នកដឹកនាំអញ្ចឹងចោះខ្ញុំជិតតែគិតថាឯងមើលតែមែនតែនទៅបើមានលិខិតអស់ហ្នឹងវាមិនអាចទៅធ្វើអញ្ចឹងក្នុងកាលៈទេសៈនេះទេតើបើមិនឈឺរឿងអីក៏យកឈឺមកចាក់អញ្ចឹងអាចចំណងជើងរបស់ខ្ញុំហ្នឹងដែលយើងឡាយទៅនេះមើលចំណងជើងនោះខ្ញុំដាក់ថាតើបើមិនឈឺមិនត្រូវយកឈឺមកចាក់ទេនេះនៅឲ្យស្ងៀមសិន
ព្រោះវាអត់មានសារៈសំខាន់អីនឹងត្រូវឬរុះរចនាសម្ព័ន្ធរបស់គណៈបកសង្គ្រោះជាតិក្នុងកាលៈទេសៈដែលលោកកម្មសុខានៅជាប់ក្នុងគុកឡើយទេហើយលោកកម្មសុខានឹងជាប្រធានគណៈបកសង្គ្រោះជាតិស្របច្បាប់អត់មានស្អីដែលត្រូវរឺរូសក្នុងកាលៈទេសៈនេះដែលដំណើរការវាដើរទៅឃើញផលមកច្រើនណាស់ហើយលោកសំរងស៊ីនឹងក៏គាត់មានមុខនីតិមួយគ្រប់គ្រងជាប្រធានចលនារបស់គាត់នោះហើយតើអាលិខិតហ្នឹងខ្ញុំជឿថាលិខិតហ្នឹងភាកគិតថាលិខិតហ្នឹងคล้ายคล้ายហ្នឹងច្រើនជាងដូច្នេះកុំយកជាការហើយបើបែរជាលិខិតហ្នឹងពិតមែនហ្នឹងគឺថាកុំថាឡើយបងប្អូនដែលជាសមាជិកជាស្អីមួយនៅក្នុងគណៈបកសង្គមជាតិសូមបីតែខ្ញុំប្រជាពលរដ្ឋហ្នឹងក៏ខ្ញុំប្រឆាំងដាច់ខាតទាំងដែរក្នុងកាលៈទេសៈនេះអត់មានយកបញ្ហាអស់នឹងយកមកកកកាយនាំឲ្យមានបញ្ហាដល់ប្រជាពលរដ្ឋឈ្មោះទៅរកការបែកបាក់មួយសារហើយជាមួយសារទៀតមួយសារមួយសារទៀតអត់ដែរនឹងទេយកមានរឿងអីត្រូវផ្លាស់ប្ដូរដើម្បីអីព្រោះដំណើរការវាទៅស្រួលអស់ហើយអត់មានអីឲ្យរាំងខ្ទាស់ដែលថាធ្វើការមិនកើតទេហើយខ្ញុំស្ដាប់ភាសាម្ដងដែរភាសារបស់លោកសំរងស៊ីមុនបង្កើតចលនានឹងមានមូលហេតុមើលឃើញគណៈបកសង្គ្រោះទៀតនៅក្នុងស្រុករលីហើយនៅខាងក្រៅប្រទេសនេះអត់មានដំណើរការឯកាំងហើយហើយទន្ទឹមនឹងគាត់ថានឹងយើងបានរុញស្ថានភាពឲ្យមានដំណើរការហើយយើងធ្វើបាតកម្មនៅ DC ក្រោយបាតកម្ម DC នៅថ្ងៃ12ហើយនៅខែ12ថ្ងៃ12នេះខែ12ថ្ងៃ12នេះយើងបានបង្កើតគណៈប្រតិភូមួយទៅជួបអដែងគណៈកម្មការការបរទេសសហរដ្ឋអាមេរិកយើងបានទៅជួបសភាជួប UN ជួបអីណាអង្គការយូរ៉ុបអីណាហោហែមកនិយាយនៅកៀងហ្មងវាអត់ត្រឹមត្រូវរហូតមកដល់ថ្ងៃនេះនៅតែធ្វើបផ្លើកណាប្រហែលថ្ងៃមុននេះអ្នកស្រីមួសុខហ៊ូពីណាទៀតមនុស្សវិទ្យាទៅអូស្ត្រាលីចេញពីអូស្ត្រាលីទៅញូហ្សេឡង់ចេញពីញូហ្សេឡង់មកអាមេរិកឥឡូវប្រហែលថ្ងៃនេះត្រូវទៅឯណាយូរ៉ុបចេញពីយូរ៉ុបទៅជប៉ុនឯណាណៃហោហែមកទៀតកិច្ចការមានធ្វើរាល់ថ្ងៃរាល់ពេលនិយាយថាកៀងអមនេះបើនិយាយមែនវាអត់ត្រូវកៀងនេះក្នុងពេលនេះដំណើរទៅរលូនរហូតមកដល់លោកហ៊ុនសែនបានដោះលែងអ្នកទោសមកហើយមិនមែននៅសុកសុកលោកហ៊ុនសែនលែងទេទន្ទឹមគ្នានឹងលោកហ៊ុនសែនលែងនឹងលោកហ៊ុនសែនបានហាមការលែងអ្នកទោសនេះមិនមែនស្ថិតនៅតាមរយៈការជួបសម្ពាធឬគំនាបរបស់អ្នកណាមួយទេអ្នកណាឲ្យនិយាយថាអញ្ចឹងអញបញ្ជូនពួកអស់នេះដាក់ជាប់គុកវិញនេះយើងឃើញមានប្រតិកម្មតែពីលោកសំរងស៊ីទេដែលចាទៅថាវាជាប់សម្ពាធគេបើលែងមកពីយូរណាស់ហើយមិនលែងអញ្ចឹងម្យ៉ាងទៅថាអស់ពីអាហ្នឹងទៅក៏យើងឮសូរអានេះឡើងខ្ញុំមិនបានឃើញប៉ុន្តែខ្ញុំឮសូរតាមរយៈទូរស័ព្ទខលមកសួរអញ្ចឹងសូមឆ្លើយក្នុងពេលនេះខ្ញុំផ្នែកគំនិតការតាមដានស្ថានភាពនយោបាយក្នុងកាលៈទេសៈនេះប្រឆាំងដាច់ខាតអ្នកណាហើយដែលមានគំនិតចង់រុះរើអ្វីដែលកំពុងមានរបស់គណៈបកសង្គ្រោះជាតិអត់មានត្រូវការមករុះរើអីទេក្នុងពេលនេះបើទៅមុខទៀតវាមានស្ថានភាពនយោបាយវាផ្លាស់ប្ដូរទៅបែបណាអាហ្នឹងគិតសារជាថ្មីម្ដងទៀត
អត់មាននៅសក់សក់តបៅមិនឈឺយកឈឺយកមកចាក់ទេអត់មានប្រឆាំងដាច់ខាតហើយកុំយកក្បួនអដែលអដែលនឹងយកមកអនុវត្តនេះនេះយើងដឹងកាយហ៊ុនសែនក៏យើងត្រូវគិតថាហ៊ុនសែនក៏ដឹងកាយរបស់យើងវិញដែរអញ្ចឹងមិនមែនហ៊ុនសែនគ្រប់គ្រងបាន20 30ឆ្នាំទេហ៊ុនសែនដឹងកាយខ្មែរនេះសុំជំទាស់ត្រង់ហ្នឹងហ្មងបកគលខ្ញុំមិនយល់ព្រមក្នុងការរុះរើក្នុងពេលនេះទេអត់ទេអើបើថារមុកទៀតវាមានស្ថានភាពផ្លាស់ប្ដូរបែបម៉េចអូខេដើរទៅតាមព្រឹត្តិការណ៍ស្ថានភាពដែលកើតមានឡើងតែក្នុងពេលនេះអត់មានអីកើតមានឡើងទេអ្វីអ្វីយើងបានរុញទៅឲ្យអន្តរជាតិហ្នឹងគេតតាំងជំនួសយើងហ่ะយើងមានតែកម្រិតមួយនាំនេះជំរុញរវាងយើងនិងអន្តរជាតិហ្នឹងតើគេត្រូវការអីឲ្យយើងជួយត្រូវការអីឲ្យយើងធ្វើយើងធ្វើឲ្យគេឲ្យគេតតាំងជាមួយនឹងហ៊ុនសែនរឿងអ្នកណាដឹកនាំមិនដឹកនាំដឹកនាំមិនដឹកនាំយើងបានរៀបចំរួចរាល់អស់ហើយធ្វើរហូតមកដល់សប្តាហ៍នេះគ្មានស្អីមករាំងខ្ទាស់ទេយើងត្រូវយល់ថាគ្រាន់តែយើងបង្កើតចលនាសង្គ្រោះជាតិមួយនឹងធំមប្រជាពលរដ្ឋយល់តើប្រើរយៈពេលប្រមាណទំនាស់ខ្វែងខ្វាត់របៀបម៉េចមនុស្សលែងស្គាល់សិលធម៌បបធរលែងស្គាល់ចាស់លែងស្គាល់ក្មេងអស់ហើយតគ្នាឲ្យកប់កប់មាត់មនុស្សប្រុសជេរមនុស្សស្រីដូចស្រាតក៏តែមានដែរដោយសារអាការយល់ទង្វើរបស់អ្នកធ្វើមិនត្រឹមត្រូវហាក់ដោយបំពុលសង្គមឲ្យឈួតអស់ត្រង់ហ្នឹងអាត្រង់ហ្នឹងឯងដែលយើងធ្វើអីមិនគិតធ្វើអីតាមយល់សក់ធ្វើអីតាមការចង់បានរបស់យើងដោយយល់ទៅលើប្រជាពលរដ្ឋនឹងងឹតល្ងងយ៉ាងណាខ្ញុំមិនដឹងទេប៉ុន្តែផលវាបានមកអញ្ចឹងវាមិនរកឈ្នះកើតទេពួកអាពន្លឺបានមកនេះយើងស្រោចទឹកស្រោចភ្លើងមកឲ្យរលត់សូន្យអស់ទៅខំទៅទៀតមានពន្លឺភ្លឺមកយើងយករនាំងយករបတ်យករបាំងរាំងខ្ទាស់ធ្វើឲ្យបរាជ័យទីត្រដែលអដែលអដែលអដែលនោះខ្ញុំសូមអំពាវនាវណាបងប្អូនជាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិមានសិទ្ធិគ្រប់គ្រាន់ក្នុងការធ្វើក្នុងការសម្រេចចិត្តក៏ប៉ុន្តែសូមឲ្យពិចារណាពីរឿងខុសហើយនឹងត្រូវល្អអាក្រក់មុននឹងបាបពួកទាំងមើលធ្វើឲ្យផលមកហើយជួនកាលយើងរួមចំណែកមួយក្នុងការបំផ្លាញជាតិដោយសារដោយមិនដឹងខ្លួនដោយយើងមានជំនឿទៅលើបុគ្គលម្នាក់ដែលយើងគិតថាវាអស្ចារ្យនោះហើយឲ្យតាំងខ្លួនអញ្ចឹងខ្ញុំនិយាយហ่าដែរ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 ហ្នឹងហើយវាគ្មានណាក្រាន់បើចំណាគ្មានណាម្នាក់ឯងឲ្យទៅធ្វើអីកើតទេមនុស្សម្នាក់វាមិនអាចបង្កើតកូនមកបានទេបើតោះមនុស្សពីរនាក់ភេទខុសគ្នាទៀតប្រុសហើយស្រីបង្កើតមកបានឲ្យគិតតែប៉ុណ្្នឹងទៅវាស្រួលណាស់ហើយយើងក៏មានគំនិតមួយថាអត់អ្នកនេះដូចហ៊ុនសែនណាបើអត់ហ៊ុនសែននៅប្រទេសកើតសង្គ្រាមខ្ញុំចង់ឲ្យអាចទេសង្គ្រាមបើកើតមកពីណាវាគាត់អត់ឯងមួយនោះសម័យអ៊ូខ្ញុំអត់ស៊ីអនុទៅមិនកើតទេប្រទេសយើងស្បបែបយ៉ាងហោហែមកចុះឥឡូវរស់មិនអត់ថ្ងៃនេះមានសៀអនុណាណាមុននឹងនិយាយមុនគិតមុនសម្រាប់ចិត្តយើងត្រូវគិតឲ្យមែនតែនប្រទេសយើងមិនមែនមានទើបនឹងមានកំណើតឡើងត្រឹមសៀអនុនឹងទេមិនមែនទើបនឹងមានកំណើតប្រទេសកម្ពុជាត្រឹមហ៊ុនសែនមកទេវាមានកំណើតមករាប់ពាន់ម៉ឺនឆ្នាំមកហើយ
ហើយមានមនុស្សណាមានអាយុ120យ៉ាវាត្រូវតែផ្លាស់ប្ដូរតវេនគ្នាតវេនគ្នាក្នុងកាលៈទេសៈណាមួយដែលអ្នកមុននោះវាចាស់ចរាទ្រុឌទ្រោមហើយខួរក្បាលពីសម័យដើមអ្នកកើតមកក្រោយក្រោយមកទៀតអ្នកចាស់នឹងវាទ្រុឌទ្រោមហើយអូខេស្លាប់ទៅអ្នកថ្មីវាឡើងមកជំនួសយើងនៅលើផែនដីនេះព្រះជាម្ចាស់បង្កើតផែនដីមកសម្រាប់សត្វលោករស់នៅហើយបើសត្វលោកកើតមកម្ដងងាប់ទៅវិញឲ្យអាថ្មីថ្មីវារស់ផងវាទៅនៅណាជន់លើគ្នាមកជិះកអាពួកអ្នកចាស់ចាស់ហើយអញ្ចឹងទៅត្រដល់ខ្លួនឯងមិនរួចខ្ញុំលើកអីមួយលែងរួចឥឡូវបើអាណាមកជិះកទៀតនោះងាប់ទៅទៅអីកើតខ្ញុំគិតអញ្ចឹងកុំផ្ដេកផ្ដួលលមូលផ្សំគ្រិចកើតមកជាមនុស្សមួយជាតិដៃពីរជើងពីរអញ្ចឹងដែរផ្ដាល់ជីវិតយើងមួយទៅលើបុគ្គលមួយមានដៃពីរជើងពីរដូចយើងដែរណាវាមិនត្រូវយីអាណាមកទិញផ្ទះឲ្យយើងនៅអាណាមករកបាយយើងស៊ីរកដល់ខ្លួនយើងធ្វើដល់ខ្លួនយើងដែរមិនក្នុងរឿងនយោបាយក្នុងនាមយើងជាពលរដ្ឋអូខេយើងចូលរួមប៉ុន្តែកុំប្រើពាក្យហ្នឹងមកអត់អ្នកឯងគេធ្វើកើតទេបើនិយាយពីគណៈបកនយោបាយឥឡូវតិចណាស់ហ៎បើរាប់គណៈបកសង្គ្រោះជាតិមួយទៀតដល់21ណោះ22ហ៎សប្តាហ៍ថ្ងៃនេះវាមិនខ្វះអ្នកធ្វើទេប៉ុន្តែមុននឹងគេដើរចេញហ្នឹងគេព្យាយាមឲ្យអស់ចិត្តកុំឲ្យគេថាអូគេដើរចេញទៅដោយគ្មានភាពពិតប្រកបគេមានភាពពិតប្រកបស្លាប់រស់ជាមួយគណៈបកសង្គ្រោះជាតិដូច្នេះគណៈបកសង្គ្រោះជាតិសប្តាហ៍ថ្ងៃមានមេមានកៅកំពុងធ្វើដំណើរទៅបានលលូនហើយអត់មានរឿងអីត្រូវមកកកកកាយអីទៀតទេក្នុងកាលៈទេសៈនេះបើទៅមុខបន្តិចទៀតទៅមានបញ្ហាអីមានស្ថានភាពយ៉ាងណាដែលយើងត្រូវរស់រើផ្លាស់ប្ដូរគេរស់រើផ្លាស់ប្ដូរអ្នកណាក៏មកបានដែរហើយឈ្មោះដំណើរទៅជាមួយគ្នាតាមគោលការណ៍ដែលវាមានមិនចេះតែចេញចង់ចេញចេញចង់ចូលចូលចង់ចេញចេញចង់ចូលចូលខ្ញុំចាំនឹងចិត្តអមហ៎វាអត់ត្រូវនេះបើសិនជារឿងវារឿងពិតមែនណាក្នុងកាលៈទេសៈនេះកាលៈទេសៈនេះខ្ញុំចំទាស់ដាច់ខាតមិននេះអត់ត្រូវធ្វើអីទេនៅឲ្យស្ងៀមរៀងរៀងខ្លួនទាំងអស់គ្នាឲ្យមូលចិត្តមូលគំនិតនៅជាមួយគណៈបកសង្គ្រោះជាតិរុញដំណើរការលហូតបានតាមការចង់បានរបស់អន្តរជាតិដែលយើងពឹងគេត្រឡប់មកវិញបើយើងនិយាយមិញហ្នឹងអូគណៈបកប្រជាជនឬក៏រដ្ឋឯបាលខ្មែរសប្តាហ៍ថ្ងៃបើអត់មានហ៊ុនសែនស្រុកកើតសង្គ្រាមហ៊ុនសែនចេះធ្វើកំភ្លើងចេះធ្វើក្រក់ចេះនិយាយអាណាមកធ្វើសង្គ្រាមធ្វើសង្គ្រាមមើលអាណាខាងនេះវិញអូបើអត់លោកសំរៀងស៊ីទេអត់លោកកឹមសុខាទេវាមិនអាចដឹកនាំប្រទេសបានមិនអាចមានជីវិតគណៈបកសង្គ្រោះជាតិមិនអាចឈ្នះបានទេគ្រប់អត់មានគំនិតអញ្ចឹងគណៈបកនយោបាយខ្លាំងឈ្នះហើយអញ្ចឹងបើគេថាឈ្នះទេឈ្នះទេសួរនឹងកាលណាដល់ឈ្នះប្រាប់កំណត់មកវាអត់ឆ្លើយមករួចដូច្នេះកុំនិយាយអាពាក្យហ្នឹងកុំនិយាយមែនណាអត់ឯងអត់អញអ្នកឯងធ្វើមិនកើតទេវាគ្មានទ្រឹស្ដីនឹងយកមកដាក់ទេវាអត់មានថ
្មែរគ្រប់គ្នាចុះពីយន្តហោះមកគ្មានអាណាមានដបោផ្ទះមួយជ្រោកនេះវាសុទ្ធតែពឹងពាក់គេក្រោយពឹងពាក់គេហើយប្រឹងប្រែងខ្លួនឯងរកផ្ទះរកសម័យរស់នៅរៀងរៀងខ្លួនមានសមត្ថភាពដូចតែគ្នាមានអាណាខាន់បើយ៉ាងណាទេកុំប្រកែពេកបើប្រកែអញ្ចឹងបាយរត់មករកអង្គការសហប្រជារត់មករកប្រទេសក្រៅទៅអីមិនទៅតតាំងប្រឆាំងយកបានមកអានេះបើយើងនិយាយយកឈ្នះហើយវាលោសិចត្រឹមត្រូវទៀតក៏ប្រើពាក្យហ្នឹងតែបើនិយាយអញ្ចឹងបើតខ្លួនឯងម្នាក់ម្នាក់កុំងក់ដោយហ៊ុនសែនកុំងក់អ្នកណាទៀតបើថាអត់អញវាលលាយធ្វើអីមិនកើតទេអូខេអញ្ចឹងអ្នកឯងកុំងក់នៅហ្នឹងព្រោះអស់អ្នកឯងទៅគេងក់គ្រប់គ្នាវាអូវែនិយាយហាក់ដូចយើងចង់ចាញ់ចង់ឈ្នះប៉ុន្តែវាត្រូវតែអញ្ចឹងមកកុំប្រើពាក្យហ្នឹងនោមគ្នាធ្វើអ្វីដែលយើងយល់ថាវាកំពុងតែស្រួលកំពុងតែល្អហើយឡានកំពុងតែបើកទៅស្មូតល្បឿនចាប់ហ្វ្រាំងសពអីវាស្រួលហើយកុំទៅអីត្រេតវាយកអាផ្សេងផ្សេងមកទៀតនោមតែប្របាក់ជាប់មេផេមិនដោះស្រាយអ៊ីនស៊ូរិនអីសពបែបយ៉ាងរឿងមិនត្រូវរវល់កុំរវល់យ៉ារឿងមិនរវល់កុំរវល់តបើមិនឈឺកុំយកឈឺចាក់វាមានន័យអញ្ចឹងក្នុងចំណងជើងខ្ញុំដាក់អញ្ចឹងហ៎តបើមិនឈឺកុំយកឈឺចាក់តែប៉ុណ្្នឹងឯងចុងក្រោយសូមឆ្លើយទៅអស់លោកគ្រប់គ្នាបងប្អូនមិត្តភក្តិដែលខលមកសួរខ្ញុំនេះខ្ញុំឆ្លើយតាមទូរស័ព្ទហើយសម្រាប់ខ្លួនខ្ញុំឥឡូវនេះផ្សាយជាទូទៅជាសាធារណៈរមងទូទាំងពិភពលោកនេះខ្ញុំមកហើប្រឆាំងដាច់ខាតនឹងបុគ្គលណាមួយដែលមានគំនិតចង់មករុះរើរៀបចំរចនាសម្ព័ន្ធរបស់គណៈបកសង្គ្រោះជាតិក្នុងពេលនេះខ្ញុំប្រឆាំងដាច់ខាតខ្ញុំមិនគាំទ្រនឹងគំនិតនឹងទេធ្វើអីផ្សេងផ្សេងទៀតខ្ញុំគាំទ្របើសិនជាមានគំនិតរហូតដល់ទៅតាក់តងពិភពលោកណាបានកភ្លើងកប៉ាល់ហោះទៅច្បាំងមួយហ៊ុនសែនហ្មងអានឹងខ្ញុំស្ម័គ្រចិត្តទៅមុនគេដល់ប៉ុណ្ណឹងបើអាចទំនាក់ទំនងក្រាន់បើធ្វើអញ្ចឹងទៅបានខ្ញុំទៅមុនគេប៉ុន្តែបើថានយោបាយអូខេខ្ញុំទៅជាមួយនឹងឯងនេះប៉ុន្តែសុំឲ្យនៅស្ងៀមក្នុងពេលនេះកុំធ្វើអីផ្ដេសផ្ដាសពន្លឺឃើញលឹមលឹមមកវាមានន័យអញ្ចឹងអានេះសម្រាប់ខ្លួនខ្ញុំណាបងប្អូនពីកូនក្មួយទៀតគិតយ៉ាងណាយ៉ាងណាអានេះវារឿងសិទ្ធិរបស់បងប្អូនធ្វើអីធ្វើទៅហ្នឹងហើយខ្ញុំក៏យល់ហ្នឹងណាមែនដល់ខ្ញុំបដិសេធខ្ញុំប្រឆាំងអត់ខ្ញុំមួយបងប្អូនធ្វើមិនកើតនោះទេបងប្អូនធ្វើកើតគណៈបកសង្គ្រោះជាតិគេបង្កើតមកក៏មិនមែនមានខ្ញុំតែបង្កើតជាមួយគេតែយើងត្រូវទទួលស្គាល់អញ្ចឹងឲ្យវាច្បាស់លាស់យុត្តិធម៌កុំប្រកែក Hi how are you today I'm fine okay Sean Sharon Drake Mousey what an idea គាំទ្របង 100% អ្នកគាំទ្របង 100% អ្នកខ្លះបែកឆ្វេងហុចដងដាវឲ្យ CPP សម្រាប់កូនចៅឯងវាអាចប្អូនមកក្មួយមើលហៅខ្ញុំមិនបងនេះវាអាចប្អូនអញ្ចឹងមកត្រង់ថាយើងមិនដឹងថាហុចដងឬហុចផ្លែទេប៉ុន្តែឥឡូវនេះយើងកំពុងតែស្រួលហើយដំណើរការវាទៅមុខហើយរឿងអីមកយើងខ្វាយខ្វល់នឹងរឿងអស់ហ្នឹងអាហ្នឹងគេធ្វើឲ្យគេចោតប្រកាន់អ្នកដែលគ្នាមិនយល់គ្នាជាដដើតាមយើងឲ្យត្រកអញ្ចឹងប៉ុន្តែអ្នកដែលគេយល់ពីស្ថានភាពដូចយើងនោះដែរគេអាចចោតប្រកាន់យើងនោះហើយពួកគេមនុស្សដែរមិនចេះអីដល់ខ្លួនឯងយី
្នឹងអាហ្នឹងវាអញ្ចឹងណាដូខ្ញុំអញ្ចឹងរបស់ខ្ញុំនិយាយត្រង់ហើយខ្ញុំបើចូលដល់កំណាក់ការអញ្ចឹងមែនទេខ្ញុំមិនមែនប្រឆាំងតាមប៉ុណ្ណេះខ្ញុំប្រឆាំងអស់ខ្លាំងយ៉ាងហ្នឹងទៀតប្រឆាំងហើយចង់ទៅឲ្យគណៈបង្គូលជាអលីហ្មងអូអត់ទៅអស់គ្នាហ្មងអរហ៊ុនសែនដឹកនាំតកូនតចៅបើបកកែគ្រប់គ្នាទៅទៅអញ្ចឹងហ្មងព្រោះអ្វីដែលយើងធ្វើហ្នឹងដែលយើងនាំគ្នាខំប្រឹងប្រែងមិនបានដេកមិនបានពួនប្រពន្ធទៅបាត់ពី3យប់ទៅប៊ីចនេះខ្ញុំមកនៅប្អែម្នាក់ឯងនិយាយមិញហ្នឹងបើងងងបាត់គ្នាអាចដឹងព្រោះលវលនឹងរឿងសង្គមរឿងប្រទេសជាតិហ្នឹងឥឡូវអាទេលហ្វូនឥឡូវដល់ Facebook ហ្នឹងអាកូនចៅមកយកគេហៅពីម៉ាត់យើងធ្វើមិនដឹងធ្វើមិនលឺគេទៅបាត់ទៅស៊ីប្រកងលន់ឯនេះហត់ដកមួយ microwave បើទៅបាយណាក៏ដោះសាច់ដកក្រហមងើវចឹងតើណាមកណាខ្លាចគេមិនលោបអូខេនេះទៀតយើងមើលហ៊ុនសែនហ៊ុនសែនដើម្បីបានអំណាចហើយយើងខឹងយើងខឹងហ៊ុនសែនសភាប្រតិភិបង្កើតរដ្ឋធម្មបង្កើតច្បាប់បញ្ចូលក្នុងរដ្ឋធម្មនុញ្ញដែលយើងហៅថានីតិរដ្ឋនោះនីតិរដ្ឋដែលត្រូវយកមកប្រើប្រាស់ក្នុងការដឹកនាំសង្គមមនុស្សម្នាទាំងឡាយត្រូវគោរពច្បាប់ដែលហៅថានីតិរបស់រដ្ឋច្បាប់របស់រដ្ឋនោះក៏ប៉ុន្តែអាច្បាប់ណាដែលយកមកវាអត់ប្រយោជន៍ក្នុងការការពារអំណាចរបស់ខ្លួនឧទាហរណ៍ថាច្បាប់អនុញ្ញាតឲ្យយើងមានសិទ្ធិក្នុងការធ្វើបាតកម្មគេមិនអោយទេគេយកច្បាប់មាត់យកវិញមកនិយាយវិញមកអនុវត្តវិញដែលយើងនិយាយថានីតិមាត់មែននីតិមាត់ច្បាប់នៅមាត់យើងសុំធ្វើបាតកម្មគេថាណូមិនអាចធ្វើបានទេស្ទះចរាចរឃើញមួយថ្ងៃមួយថ្ងៃងាប់ប្រហែលថាចរាចរហ្នឹងអត់ធ្វើបាតកម្មធ្វើបាតកម្មផងផ្លូវវាចង្អៀតចរាចរបុកគ្នាងាប់ទេអញ្ចឹងខ្ញុំមិនអនុញ្ញាតឲ្យធ្វើបានទេអញ្ចឹងច្បាប់មកចេញពីមាត់មកវិញហ្នឹងមែនចេញពីច្បាប់ដែលបានតែងតាំងមកពីសភាមកទេមានតម្កល់ទុកក្នុងរដ្ឋធម្មនុញ្ញទេយើងខឹងអារឿងអស់ហ្នឹងអញ្ចឹងឥឡូវពីយើងវិញយើងគោរពពីច្បាប់បងទេច្បាប់របស់អ្ដីណែណែណែគណៈបកយើងចង់ធ្វើអីមួយតាមនីតិមាត់ដែរតាមតែមាត់យើងតាមចិត្តយើងចង់ទៅចង់ចេញចេញចង់ចូលចូលចង់ចេញចេញចង់ចូលចូលទៅតាមតែមាត់ឯងហ្នឹងទៅយេបើរឿងនេះបើពិតចឹងមែនអត់ទេប្រឆាំងដៃខាតចឹងមកដាច់ខាតបើយើងស្អប់នឹងអានីតិមាត់ហើយខ្លួនឯងអនុវត្តនឹងនីតិមាត់អនុវត្តតាមមាត់ឯងបើនៅមុខដល់ម្ដាយឲ្យមើលឥឡូវហ្នឹងវាអត់ត្រូវនេះបើនិយាយមកប្រាប់ថាចង់ធ្វើចឹងមែនដល់ម្ដាយឲ្យមើលឥឡូវដល់ចេញមកវាអត់មានរឿងអីដែលទៅមុខមិនរួចដោយសារមិនធ្វើស្ថានភាពក៏ដើរទៅមុខរលូនគ្រប់កន្លែងទាំងអស់ហោះហើរឯងចឹងឡើងសឹកកគូតអស់ហើយនេះបំរើកប៉ាល់ហោះស្គាល់មុខហើយណានឹងគិតមើលពីមកកន្លែងមកកន្លែងពីទ្វីបទៅមកទ្វីបទៅទ្វីប
ប្រហែលថ្ងៃទៅយុរ៉ុបចេញពីយុរ៉ុបទៅអាស៊ីចេញពីអាស៊ីមកអាមេរិកវិលកបងធ្វើរាល់ថ្ងៃហើយស្អីដែលធ្វើមិនកើតបានជានាំគ្នាផ្លាស់ប្ដូរនាំគ្នារៀបចំនាំគ្នារឺរុះបើរឿងនោះពិតមែននៅមុខខ្ញុំដាល់មិនដៃឲ្យមើលមែនតើខ្ញុំនិយាយចង់យកខ្ញុំធ្វើអីធ្វើទៅវាដូចមកតែទឹងទឹះនីតិមាត់លឿងហ្នឹងក្តៅដែរខ្ញុំតែត្រង់ថារំងាប់មកវិញបានត្រង់ថាណូវាជាលិខិតជួនកាលខាងខ្មាំងសត្រូវនោះគេចែងជាចេញជាលិខិតអញ្ចឹងមកធ្វើឲ្យយើងនោះទាស់តែងមើលមុខគ្នាមិនត្រង់ក៏មានដែរល្បិចយុទ្ធសាស្ត្រនៃការធ្វើនយោបាយល្បិចយុទ្ធសាស្ត្រនៃការលេងល្បែងលេងកីឡាលេងអីក៏ដោយវាសតាមានល្បិចហើយដូច្នេះមុននឹងយើងជឿមុននឹងយើងទាស់តែងគ្នាយើងតាមដានសិក្សាអារឿងហ្នឹងឲ្យបានច្បាស់លាស់ហើយបើថារឿងនេះយើងសិក្សាច្បាស់លាស់មានបង្កើតមកចេញពីពេញមាត់មកហើយអូខេដាក់ចដើឡើងទៅដល់ហើយនិយាយត្រង់អញ្ចឹងមកបើមិនអញ្ចឹងក៏ឲ្យក្មេងក្មេងសែងទៅដែរបើឡើងដើរខ្លួនឯងមិនរួចពួកដៃវានាំមាំឡើយចកេះនេះវាអន់ឡើងមិនរួចក្មេងក្មេងជួយសែងខ្ញុំផងខ្ញុំដល់មិនដៃឲ្យមើលអងវាអត់ត្រូវត្រូវមកកកកាយកើតបញ្ហាឲ្យនាំឈឺក្បាលគេបចោលគ្នាពេញនឹងទៀតលើនោះឯងអញ្ចឹងឯងខ្ញុំសំវោបើសិនជាមានគម្រោងអញ្ចឹងពិតប្រកបមែនតាមលិខិតថាលិខិតវាពិតឬចោះក៏សូមវោសូមវោសូមមេត្តានៅឲ្យស្ងៀមសូមមេត្តានៅឲ្យស្ងៀមបើសិនជាមានគោលការណ៍មួយទៅរំដោះប្រទេសជាតិមានគោលការណ៍មួយកុំឲ្យខ្មែរសត្រូវនឹងខ្មែរណាសុំនៅឲ្យស្ងៀមធ្វើអីក៏ធ្វើទៅតាមកិច្ចការដែលមានរួចមកហើយយើងបានធ្វើហោហែមកភាពចម្រុងចម្រាស់ក៏យើងបានដោះស្រាយរួចរាល់អស់ហើយអត់ទៅបង្កើតភ្លើងឲ្យវាឆេះមកទៀតទេពួកមនុស្សមិនអាចយល់ដូចយើងជាអ្នកធ្វើទេអ្នកធ្វើវាយល់ដឹងច្រើនជាងអ្នកដើរតាមវាអត់ដឹងបើសិនជាអ្នកដើរតាមវាដឹងយ៉ាងនោះមិនមែនអាពតសម្រាប់អស់ពីបេលៀនអ្នកទេម្នាក់អញ្ចឹងគិតថាអត់ស៊ីអនុមួយមិនបានទេយើងត្រូវដើរតាមសំណាច់អូវយើងទៅសំណាច់អូវយើងទៅថ្ងៃ17មេសាហោះប្រហែលជាសំណាច់អូវយើងឲ្យយើងចេញពីស្រុកហើយដើម្បីចូលមកវិញមកគេឲ្យផ្ទះថ្មមួយម្នាក់ខ្មែរយើងខ្លះយល់អញ្ចឹងថ្ងៃ17មេសាកដាលក្រុងភ្នំពេញខ្មែរក៏ហោមលាត់ជើងខោតំងមកភ្លើងឲ្យចេញខ្លះបខំកូនចៅលឿនហ្នឹងកូនយើងទៅមុនគេទៅដល់ពេលគេឲ្យចូលវិញយើងចូលអស់មុនគេសម្ដេចហ្នឹងនឹងចែកផ្ទះថ្មអស់ឲ្យយើងមួយម្នាក់ចេញផុតទៅសម្ដេចអូវចែកចបឲ្យមួយម្នាក់បកីមកម្ហែងដងរែកមួយឲ្យស្មុកមួយនឹងចានមួយសព្រាយើងអ្នកខ្លះក៏មានសព្រាអ្នកខ្លះក៏អត់ផងអត់មានបាយណាមានបបកូនចៅឆ្ងាញ់ទេឆ្ងាញ់ឆ្អែតទេឆ្អែតស្រែកយំនេះរឿងវាអញ្ចឹងឯងអូខេអត់បានទេមិនអាចដើរទៅផ្លូវនោះវិញបានទេអូខេ
និយាយហើយមិនឲ្យមានមេរៀនជាលើកទី2ទេអអាឡូកំពុងឡាយកំពុងឡាយបន្តិចកំពុងឡាយបាទបានជឿទេមិនអូខេgreat great okay អារឿងអារឿងឯនោះណាអារឿងអានេះ okay គេហាមខ្ញុំមិនអោយនិយាយនឹងផងរឿងហុងលឹង for later on october 23rd or 22nd october យើង start ធ្វើ anison okay okay start ធ្វើ15គ្នានេះយើងសិនគេដាក់តាមកហើនឹងទៅចេញមកហើយយីញ៉ែ mk okay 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 អេមិញទៅដល់ណាទេយេមិត្តភក្តិផ្ញើមកបានជោគជ័យមួយទៀតដំណឹងពិសេសល្អណាស់ពិសេសល្អណាស់ប៉ុន្តែខ្ញុំមិនអាចនិយាយទេអូខេថ្ងៃ16បងប្អូនកូនក្មួយព្យាយាមជួបខ្ញុំប្រហែលជាខ្ញុំអាចនឹងអាចខ្ញុំអាចនឹងជម្រាបជូនបងប្អូនបានក្នុងកាក់ក្នុងពេលនោះអ្វីដែលជាក្តីសង្ឃឹមរបស់យើងគ្រប់គ្នាអ៊ីចឹងហើយបានតែខ្ញុំប្រឆាំងដាច់ខាតប្រឆាំងដាច់ខាតអ្នកណាមួយឲ្យមកបង្កើតបញ្ហារុះរើធ្វើអីមួយឲ្យមានបញ្ហាក្នុងសង្គមខ្មែរនៅសហរដ្ឋអាមេរិកនេះប្រឆាំងដាច់ខាតហ្មងប្រឆាំងដាច់ខាតក្នុងគោលដៅមួយសម្រាប់ខ្មែរទូទៅខ្មែរក្រៅស្រុកនិងខ្មែរក្នុងស្រុកឈ្មោះទៅរកអ្វីដែលយើងខំប្រឹងមកអស់រយៈកាល20 30ឆ្នាំខ្មែររាប់លានអ្នករត់ចេញក្រៅប្រទេសកុំយកលបែងលេងសើចយកមកលេងសើចអាដែរអាដែរអត់បានដាច់ខាតចឹងមកមកទាំងហើមស្លាប់ដូចតែខ្ញុំនិយាយហោហែមកមិញចឹងខ្ញុំអត់មានខ្វល់អីទៀតទេនេះនិយាយហើយនិយាយទៀតចឹងមកបើឆាំងដាច់ខាតមកអត់មានទេឲ្យស្ងៀមថ្ងៃនេះថ្ងៃទី2ថ្ងៃ16នៅសល់2អាទិត្យទៀត14ថ្ងៃទៀតយើងនឹងឃើញគុកគ្នាហើយបើកាលណាអ្នកណាហើយយកអានឹងយកមកអនុវត្តកកោកកាយឲ្យកើតបញ្ហាអានឹងហើយយួនអានឹងហើយចិនអានឹងហើយហ៊ុនសែនអានឹងហើយអាក្បត់ជាតិនិយាយចេះតែមកទៅវាមានន័យអញ្ចឹងប៉ុន្តែទាំងអស់នេះវាមិនទាន់មានអីជារូបរាងមកឲ្យច្បាស់លាស់ឲ្យយើងចោទប្រកាន់ទេវាស្ថិតនៅការសង្ស័យរបស់មតិខ្មែរយើងមួយចំនួនធំដែលគាត់មិនយល់ឃើញអាលិខិតនឹងមកនឹងខលមកសួរខ្ញុំចង់ដឹងពីមតិរបស់ខ្ញុំខ្ញុំសូមឆ្លើយទៅវិញជាសាធារណៈទូទៅបើរឿងនឹងពិតមែនខ្ញុំសម្រេចអញ្ចឹងប៉ុន្តែយើងកុំយកជាការពិតព្រោះអាការធ្វើនយោបាយវាមានយុទ្ធសាស្ត្ររៀងខ្លួនគេបង្កើតមកឲ្យយើងមើលមុខគ្នាមិនត្រង់ក៏តែមានដែរវាអញ្ចឹងឲ្យយើងទាស់គ្នាណាបងប្អូនយល់អមេរិកហៅថាបំបែកបំបាក់ណាបំបែកបំបាក់យកឲ្យខ្សោយដូច្នេះយើងត្រូវការខ្លាំងតាមរយៈការរួបរួមគ្នាសាមគ្គីគ្នាណាសាមគ្គីគ្នារួបរួមគ្នាក្នុងលក្ខណៈមួយដែលពិចារណាបានល្អល្អមិនមែនជាថាបុគ្គលឯណានៃមហាសាមគ្គីគ្នារួបរួមគ្នាហោសាមគ្គីគ្នារួបរួមគ្នាមនុស្សសុទ្ធតែយួនប្រើមកមនុស្សសុទ្ធតែដេញហ៊ុនសែនប្រើមកក៏រមៀនដែរដូចមិនគេហៅនយោបាយយុទ្ធសាស្ត្រ
យើងឃើញស្រាប់ហើយមកតិចណាស់ហើយមក United States នេះគ្រប់កន្លែងយើងមិនដឹងច្រណាណាទេមុខមាត់ខ្មែរដូចយើងអញ្ចឹងដែរនេះអាគោលការណ៍ពាក្យដែលថារួមរួមសាមគ្គីគ្នាអូខេល្អណាស់ហ្នឹងវាត្រូវការណាស់ហើយក៏ប៉ុន្តែមើលដែរចង់ធ្វើអ្វីមួយអូខេពិភាក្សាគ្នាប្រទេសប្រជាធិបតេយ្យប្រទេសភាគច្រើនមិនអញ្ចឹងមែនជាទៅប្រាវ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 បន្តងាប់អស់ហ្នឹងក៏អគុអគុយយំអត់មានអញ្ចឹងទៀតទេអូខេប៉ុណ្្នឹងឯងមើលឥឡូវយើងយករឿងខ្លះយកមកសើចលេងខ្លះសិនរឿងអូហ៊ុនសែននេះគឺថាចម្រិតអដែលអដែលណាហ៊ុនសែនគេនេះយើងនិយាយហ៊ុនសែនថាបើនិយាយពីតុលាការវិញគេហៅថាតុលាការតេឡេអញ្ចឹងតុលាការតេឡេរីឯយើងនេះវិញក៏វាមានអាអង្គការមួយគឺប្រើរីម៉ូតដែរ connect គ្នាទៅវិញទៅមកដូឆាណែលដូឆាណែលមើលរឿងផ្សេងហ្នឹងគេប្រើរីម៉ូតចុចពីអាមេរិកនេះទៅចុចពីបារាំងទៅចុចអូស្ត្រាលីទៅស្រុកខ្មែរនោះឯនោះដូខ្វាច់ហ្នឹងណាមើលខោនមើលរឿងហ្នឹងជាមួយគ្នាទៅប្រយ័ត្នអាហ្នឹងឯងមែនទេប្រយ័ត្នអ្វីដែលយើងមិនទុកចិត្តបងប្អូនត្រូវយល់ថាអត់មានខ្លាចនឹងចោទថាលោកហ៊ុនសែនជាអាយ៉ងបើលោកហ៊ុនសែនប្រកាសខ្លួនឯងខ្លួនជាអាយ៉ងទៅអញ្ចឹងរាល់សកម្មភាពនេះជារាល់ជាសកម្មភាពរបស់អាយ៉ងឬក៏សកម្មភាពរបស់ហ៊ុនសែនធ្វើដល់ខ្លួនឯងព្រឹត្តិការណ៍ថ្មីថ្មីដែលកើតមានឡើងនេះនេះជាសារៈសំខាន់បំផុតដែលបងប្អូនត្រូវពិចារណានេះដើម្បីឲ្យធ្វើអានឹងបានជួងកាវាដាក់រីម៉ូតគ្រប់ប្រទេសហ្នឹងទៅប្រើរីម៉ូតនឹងចុចឆ្លងឆ្លើយនេះទៅវិញទៅមកទៅវិញទៅមកអញ្ចឹងមកយើងដើរតាមស្ងួតមាត់មិនហ៊ានស៊ីមិនហ៊ានចុកខំសមហើយនេះទៅអាដេញស្ទូអីហ៎ home អត់ឯងថា office depot ឬក៏ស្អី mark អញ្ចឹងមកទៅទិញ envelope ហ្នឹងមកបក់ហ្មងមកបក់100ណាញ៉េហើយចេះរំសំលុយហ្នឹងដាក់អាសោមសបុតហ្នឹងអាចជំនះម្ដងណៃណាដោយសារយើងមិនព្រមគិតអាហ្នឹងអូខេឥឡូវយើងស្ដាប់អានេះណាឃ្លីបនេះមួយខ្ញុំសូមដាក់ចេញនៅបទបញ្ជាអនុវត្តអូបានមើលបាត់ប្រផុតយ៉ាអូ my god ក្រុមហ៊ុនណាដែលដឹកជញ្ជូនលើទម្ងន់ណ៎យើងនិយាយប្រជុំក្រុមហ៊ុនទាំងអស់ហៅមកនិយាយគ្នាបើសិនជាមានយើងអាចចាប់រថយន្តហើយយើងអាចបិទក្រុមហ៊ុននឹងចេញបិទក្រុមហ៊ុនទៀតបើទោះបីជាក្រុមហ៊ុនថាបើអញ្ចឹងសេវាដឹកជញ្ជូនស្អីអត់ទេទុកសិនទៅព្រោះតែឯងសម្រាប់មនុស្សអស់ខ្ញុំនៅនឹងឯងខ្ញុំបានទៅបើក្រុមហ៊ុននឹងមួយពី2000ចុង2007ខ្ញុំបិទទៅវិញ3ឆ្នាំគត់2010នេះលមមថានេះហើយខ្ញុំប្រាប់ព
ួកនោះអត់វាស្គាល់បានទេអាម៉េចបានជាមានអាដឹកទំនន់លើសហ្នឹងវាមានការអនុញ្ញាតពីរដ្ឋាភិបាលដែរឧទាហរណ៍អង្គការដែលយើងកសាងកោះពេជ្របងប្អូនកោះពេជ្រកោះពេជ្រគឺទលេទាំងមូលអត់មានដីកសាងកោះពេជ្រហ្នឹងទេដំបងទីឡើយត្រូវដាក់ថ្មថ្មទាំងដុំទាំងដុំធំធំថ្មភ្នំបងប្អូនអត់មានកិនទេទាំងមូលនឹងមូលហ្នឹងដឹកយកទៅចាក់ក្នុងទលេហ្នឹងអូខេអញ្ចឹងមកជួលឡានខ្ញុំឡានខ្ញុំវាត្រង់វា original វាធាតដើមរបស់វាដឹកបានត្រឹមតែ20តោនទេហើយថ្មទៅយកពីណាមកយកពីភ្នំមិនមែនថ្មភ្នំនៅក្បែរភ្នំពេញណាយកពីថ្មភ្នំកំពង់ស្ពឺភ្នំកពតភ្នំឯតកែវឯណានេះនោះមកអញ្ចឹងផ្លូវវាឆ្ងាយហើយឆ្ងាយមកព្រៃ25 20តោនក្នុងមួយជើងមួយថ្ងៃដឹកបានតែ2ជើងទេហើយមួយជើងវាអាចនឹងចំណេញបានតែ50ពួកគេឲ្យចំណេញតាមទម្ងន់នេះមួយតោនគេឲ្យចំណេញប្រមាណអញ្ចឹងយើងដឹកបាន20តោនប្រហែលមួយដុល្លារកន្លះ20តោនវាបាន35ដុល្លារមិនអញ្ចឹងទេបងប្អូនអញ្ចឹង2ជើងបាន70នេះថាប្រេងតែឲ្យណា70យើងថាប្រាក់ខែអីណែកម្មកឡានមួយត្រូវមនុស្ស2នេះចុះអាកង់វាសឹកអាម៉ាស៊ីនវាខូចអាស្អីសពបែបយ៉ាងយើងអត់ទេយើងថាធ្វើរត់មិនរួចទេយើងត្រូវការ100ផាក់អីអស់រួចហើយយើងនៅមានប្រាក់50ឬក៏30 40ចូលអាថ្លៃខូចខាតឡានយើងនេះបូឡានមួយប្រើបាន5ឆ្នាំត្រូវកវែងចោលត្រូវទិញមួយទៀតហើយមួយ3 40,000អញ្ចឹងធ្វើម៉េចយើងនិយាយថាខ្ញុំសុំឲ្យអនុគ្រោះឲ្យខ្ញុំដើម្បីឲ្យបង្កើតអាដែងតាមគម្រោងអាធ្វើស្អីនៅកោះពេជ្រហ្នឹងចាក់ដីកោះពេជ្រហ្នឹងខ្ញុំសុំតឡានខ្ញុំឲ្យដឹកបាន25តោនធ្វើដល់បានអាកិច្ចការវើយើងឲ្យគេធ្វើយើងក៏ដឹកថ្មថ្មហើយដឹកដីចាក់ឲ្យទៅលើថ្មហ្នឹងថ្មហើយចាក់ស្អីទៅរៀបចំកោះពេជ្រឲ្យបង្កើតជារូបរាងរហូតមកដល់សប្តាហ៍ថ្ងៃហ្នឹងដល់អាកោះពេជ្ររួចរាល់អស់ហើយយើងមកចង់ហៅឡានគេហៅក្រុមហ៊ុនគេឲ្យបិទចោលឬឲ្យយកឡានគេយកមកកាត់ចោលយីអីវ៉ាដូចស្រស់ដែរម៉េះអង្គថាឯងនាយករដ្ឋមន្ត្រីមុននឹងកាត់មុនអីជានិយាយគ្នាបានស្រួលបួលសិនពួកអង្គការធ្វើឯងអនុញ្ញាតឲ្យធ្វើដែរបើហ៊ុនសែនមិននិយាយក៏មន្ត្រីដែលអនុញ្ញាតឲ្យធ្វើនោះវាហ៊ុនសែនចាប់មកឲ្យកាន់កាប់កិច្ចការនឹងដែរយីយាយតានីយាយអីខ្ញុំចាប់អារម្មណ៍រឿងហ្នឹងព្រោះរឿងហ្នឹងរឿងនៅផ្នែកខ្ញុំរឿងការងារដែលខ្ញុំធ្វើខ្ញុំបានសិក្សាជាមួយហ្នឹង2008ចុង2007ដើម2008រហូតដល់2010 11ចឹងនិយាយឡើងអូខេតទៅទៀតអ្នកឯងបំផ្លាញផ្លូវអស់ប្រមាណបើអ្នកឯងមិនកែខ្ញុំបិទក្រុមហ៊ុនចោលត្រូវនិយាយគ្នារឿងហ្នឹងឲ្យច្បាស់និយាយគ្នារឿងហ្នឹងឲ្យច្បាស់រឿងទីហើយហើយខ្ញុំដឹងអាហ្នឹងដឹងថាពួកអស់នេះកាលណារួយរាល់វានឹងលេីលោកហើយអញ្ចឹងខ្ញុំបិទមុនវាប្រកាសប្រយោជន៍ចោះមក
ទេកយពួកអញ្ចឹងពួកអាមុនដបងគេប្រើនីតិរដ្ឋដល់អាប្រកាសណាគេធុំធាត់ហើយគេប្រើនីតិមាត់យើងដឹងក្បួនវាអញ្ចឹងបានខ្ញុំមិនសប្បាយចិត្តណាស់ធ្វើនយោបាយជាពិសេសគឺលោកសំរងស៊ីធ្វើនយោបាយជាមួយហ៊ុនសែនតាំងពីឆ្នាំណាមកអត់ស្គាល់ហ៊ុនសែននេះហើយយ៉ាងហោចក៏សិក្សាពីគោលការណ៍របស់ពួកកុម្មុយនីសអត្តចរិតរបស់កុម្មុយនីសដែរប៉ុន្តែគាត់សិក្សាតាមរយៈសិភៅសិភៅរបស់កុម្មុយនីសក៏វាមិនអាក្រក់ប្រមាណទេបងប្អូនគេមានគោលការណ៍គេច្បាស់លាស់ប៉ុន្តែថាអាមនុស្សយកមកបំភ្លៃណាអ្នកដឹកនាំយកអាគោលការណ៍កុម្មុយនីសមកបំភ្លៃណាកុម្មុយនីសកើតមកយើងឃើញពីរុស្ស៊ីដែលវារក្សាសពថ្ងៃជាមេកំណើតធំបំផុតនៃកំណើតកុម្មុយនីសរុស្ស៊ីសូវៀតហ្នឹងឯងអាចិននេះក៏ចម្លងយកពីគេដែរគេយកបកគេមកបំបែកមកបកកើតអាវប្បធរស្អីបដិវត្តវប្បធរងាប់មនុស្សអស់ប្រមាណលានដល់ដល់ប៉ុលពតយើងនេះចូលខ្មែរក្ហមកុម្មុយនីសជាមួយតាមរយៈយួនខាងជើងដែលយួនខាងជើងវាយកពីចិនមកគេខ្លួនចេញពីយួនខាងជើងទៅចូលមួយចិនយល់ទេបានអាយួនទៅខាងវាអូខេវាតាមកំចាត់រំលំអាប៉ុលពតអាចិននេះខាងយួនដូចគ្នាហ្នឹងអាយួននេះពីដើមប្រើកុម្មុយនីសទៅតាមរយៈចិន support យួនខាងជើងនោះដល់អាសង្គ្រាមជាតិចប់ហើយវាដកខ្លួនវាចេញពីចិនវាទៅចាប់យករុស្ស៊ីរឿងនេះវាចុងឯងច្បាស់ណាស់តោះឲ្យយើងសិក្សាអាហ្នឹងទៅបានយើងដឹងពីបុគ្គលតើយើងប្រឆាំងជាមួយបុគ្គលនោះបែបណាហើយរាល់ការប្រឆាំងរបស់លោកសំរងស៊ីមិនដែលឃើញឈ្នះលោកហ៊ុនសែនទេដោយមិនព្រមសិក្សាថាលោកហ៊ុនសែនជាណាមកពីណាទៅណាមកណាកំណើតពីត្រឹមណាមកអាកងហ្នឹងហើយបើយើងនិយាយគាត់មិនស្ដាប់ពេលអាកងហ្នឹងឯងជាបញ្ហាហើយខ្ញុំខ្ញុំដឹងស៊ីស្តេមវាឃើញនេះ2008បងប្អូនចុង2007ខ្ញុំទៅរៀបចំកំងឡាន3ពីកូរ៉េពីជប៉ុនម៉ាស៊ីនអីខ្លះទៅបង្កើតអាកុងត្រាទៅដឹកអែវវអូខ្ញុំធ្វើច្រើនកន្លែងនៅតាកាត់អីតាកាតៃតាកៃតាកៃក្រែនភ្នំពេញអាស្អីហ្នឹងកោះពេជ្រស្អីទៀតច្រើនកន្លែងផ្សេងផ្សេងទៀតអាចំការអំពៅក៏ខ្ញុំដឹកអំពៅចាក់អីដែរណែឲ្យម៉ាស៊ីនកិនពូតយកទឹកណែយកជូសណែគ្រប់កន្លែងទៅតាមរដូវរបស់វាដឹងទាំងអស់ប៉ុនខ្ញុំដឹងថាជាមួយពួកអស់នេះកុំនៅយូរកុំនៅឲ្យវាស្គាល់តែវាស្គាល់វាច្បាច់កយកឃើញនេះវាច្បាច់អាឡានយើងទិញមកមួយឆ្នាំខ្ញុំទិញឡានបាន9ខែដល់12 10ឡានហើយបងប្អូនគិតថាឡានមួយរបានប្រាក់100ចូលកប៉ៅឡាន2 10 1200មួយថ្ងៃនៅចាំឲ្យគេយកវិញហើយចាំងយើងវតើតកធ្វើឆ្កែជើង4បើនៅរស់នៅធ្វើការបានប៉ុណ្្នឹងក្នុងលក្ខណៈជាមនុស្សហើយត្រឡប់ទៅធ្វើឆ្កែហ្មងចេញឲ្យផត់មកប្រវែងចោលអស់លក់ចោលអស់ទៅបានមកដល់មកស្រែកកោកកោកហ្នឹងតែបើនៅហ្នឹងហ៊ានស្រែកកោកកោកអញ្ចឹងបើដូចតែបងប្អូនគ្រប់គ្នានៅស្រុកខ្មែរអញ្ចឹងនេះរឿងនេះវាអញ្ចឹងហើយមកពីយើងស្គាល់មនុស្សហើយលោកសំរងស៊ីខ្ញុំនិយាយត្រង់មកគាត់ធ្វើអីនឹងខំមានស្គាល់មនុស្សទេ
រៀនសូត្រមិនតែរៀនតាមសភុសភុយើងរៀនដែរមិនមែនចោលទេយើងរៀនមកប៉ុន្តែមើលអាសកម្មភាពដែលគេធ្វើផងសភុនិយាយអញ្ចឹងវាធ្វើដូចសភុទេស្អីស្អីក៏ដោយគេយកការអនុវត្តគេមិនយកតាមភាសានិយាយយកតាមសភុទៅសេទេកុំហឺងគេយកអ្វីអ្វីវាថាត់នៅលើកុំហឺងការឃើញហ្នឹងតិចគ្រាន់តែស្ដាប់ដាក់មកកុំអាចជឿយកភ្នែកទៅមើលសិនវាអញ្ចឹងហ្នឹងខ្ញុំនិយាយអញ្ចឹងទៅស្ដាប់ខ្ញុំបានស្ដាយតិចណាស់ហ៎នេះបើនឹកឃើញហ្នឹងនៅតែអាតានឹងមួយអីបន្តិចទៀតហ្នឹងវាតៃហោងអីវាចេតរយហ៎ឲ្យវាស្រែកមិនស្រែកទៅហើយបើយើងចង់ឲ្យធ្វើអីវាធ្វើមិនកើតទេបើវាស្គាល់យើងអស់ហើយដឹងកាលាយើងអស់ហើយអញ្ចឹងនោះមិនក្រាន់ដើរជាងយីអូខេតទៅទៀតអញ្ចឹងបានឲ្យនោះអ្នកគិតហើយការគិតតាមដានឲ្យជាប់កុំមួយថ្ងៃហ្នឹងឃើញពីប្រទេសជាតិថាអូខេហោះនាំនេះប្រជុំនាំនេះប្រោកប្រាយទៅកាលាខែដេកឯងសមុកខលនោះនឹកឃើញតំណេថ្ងៃនេះមិនដឹងតើណាហោះហៅអានេះហៅអានោះមើលប្រជុំនេះភាសានេះបន្តិចមើលនិយាយមកអត់ដឹងដំណើរដើរដល់ណាផងហើយចេញមកនេះចេះទៀតມັນគិតថាអញមិនបានតាមដានស្ថានភាពវាទៅអញ្ចឹងអញ្ចឹងមើលស្ដាប់គេមកទ្រុះសិនមើលអត់ទេមកដល់ចេះមកដល់មានពេលបានតាមដានផងទេយើងមកគិតថាអូគាត់និយាយមកគាត់មិនបានដឹងមិនបានតាមដានរវល់ការងារអីសពបែបយ៉ាងនេះនោះប៉ុន្តែធ្វើម៉េចបើចារឹកគាត់ចេញមកវាចេះទាំងអត់ដឹងអីចឹងផងស្ងៀមទៅអាការដែលយើងស្ងៀមទៅមនុស្សចេះតែជ្រុលចេះតែរុលទៅដោយអត់ដឹងថាព្រឹត្តិការណ៍បើទៅដល់ណាមកណាទេខ្ញុំជួបមិត្តភក្តិថ្មីថ្មីនេះមួយឆ្នាំកន្លងមកនេះយើងចម្រាញ់រនអ្នកដែលមានសមត្ថភាពលះបង់ពេលវេលាសក់បែបយ៉ាងតាមបានហោហាមកគឺថាខ្ញុំសង្ឃឹមច្រើនណាច្បាស់លាស់គ្រប់គ្នាទៅមកពីភាសាគ្នាមិនយូរមិនឆាប់ត្រូវគ្នាព្រោះបើដឹងរឿងពិតទាំងអស់គ្នាអ្វីដែលចង់ធ្វើនោះគឺថាយើងមានគោលដៅដូចគ្នានាំឲ្យធ្វើនេះទៅធ្វើយ៉ាងម៉េចអូនៅបើថាផ្សេងផ្សេងយូរយូរខលមកម្ដងអត់ដឹងរឿងរ៉ាវអីទេមកតែចាប់និយាយទៅបានបន្តិចចេះជាងយើងដែលយើងចំណាយពេល24ម៉ោងដេកបានតែ4ម៉ោងក៏តែមានត្រូវទទួលទាន3ដងទទួលទានបានតែម្ដងក៏តែមានដែរដូចខ្ញុំនិយាយមិញខ្ញុំមើលចាស់ផ្ទះបប៉ុណ្ណាណៃ5បាតុកនេះក្រោមផងខាងលើផងបើពុនទៅបាត់2យប់អត់ដឹងវាចប់នឹងមិនដឹងនិយាយថាម៉េចនេះត្រង់ទៅត្រង់មកការពិតមិញនេះចៅមកយកទៅបាត់ទៀតឬសូវគ្រុំគ្រូងលើព្រោះមុនហ្នឹងខលមកមិញសួររយាយវាតែមកដឹកយកទៅហើយទៅណាទៀតងាយងាយទឹកផងអាំងរអួងណាមិនដឹងនេះអាំងឯងអាំងដល់ខ្ញុំជួយថ្មិញលេបមិនចូលអូខេតទៀតពីរឿងកាត់ឡានតខ្ញុំសុំបញ្ជាក់ចាប់ពី0ម៉ោងយប់នេះទៅអូហូឡានតតាមប្រមាណមិនត្រូវមានវត្តមានលើផ្លូវនេះហឺហើយមានវត្តមានលើផ្លូវនៅក្នុងខេត្តណាស្រុកណាចង្វាយខេត្តនោះចង្វាយស្រុកនោះត្រូវទទួលក៏ត្រូវហឺអូខេអាតាម៉ក់ហឺនអភិបាលខេត្តកបក្រុងបាសៀនោះអណោអភិបាលខេត្តកំពង់ស្ពឺបើអាឡានណាហើយតត្រង់ធ្វើដំណើរទៅភ្នំពេញពីភ្នំពេញទៅកំពង់សោម
សូមឲ្យវៀងខេត្តកំពង់ស្ពឺរបស់អញកុំបើកនៅលើផ្លូវដែលខេត្តកាត់ខេត្តកំពង់ស្ពឺរបស់អញអញអភិបាលខេត្តបើកទៅណាបើកទៅវៀងទៅពួកយើងមានមុខទីចាក់ឡាខេត្តហើយបើសម្ដេចហាមមកអាឡានធំធំបើកកាត់ខេត្តណាស្រុកណាអានឹងទូខុសត្រូវឥឡូវយើងជាស្រុកយើងជាខេត្តប្រកាសបណ្ដាឡានតទ្រង់ទាំងឡាយកុំបើកកាត់ខេត្តអញឲ្យសោះអញអភិបាលខេត្តកំពង់ស្ពឺបើពួកឯងចង់ទៅកំពង់សោមមកជិតដល់ព្រំដែនខេត្តកំពង់ស្ពឺឡានឯងហ្នឹងដាក់សង្ហោះលើមេទៅផុតហ្នឹងចាំចុះមកវិញមិនចឹងទេបងប្អូនឬក៏បើកវៀងទៅដាក់ស្លាបចាក់បើកតាមអូស្ទឹងបលាយអីដូចទូកដូចអីចឹងទៅយីនេះយាយឡើងវាមែនរឿងអស់ហ្នឹងយកមកនិយាយ direct ខ្លួនឯងជាមួយអភិបាលខេត្តចឹងទេបញ្ជាអាហ្នឹងទៅក្រសួងដឹកជញ្ជូនគេយើងបង្កើតរដ្ឋមន្ត្រីក្រសួងដឹកជញ្ជូនរដ្ឋមន្ត្រីក្រសួងសាធារណការសាធារណការដឹកជញ្ជូនហ្នឹងចេញសារាចរឲ្យច្បាស់លាស់មកសារាចរលេខប្រមាណថ្ងៃប្រមាណឲ្យរយៈពេលប្រមាណថ្ងៃនេះឡានដែលដឹកទំនិញលើនេះត្រូវបានពីនៃឬត្រូវបានបិទក្រុមហ៊ុននេះឲ្យពេលវេលាគេហើយយើងនិយាយទៅរដ្ឋមន្ត្រីដែលទទួលខុសត្រូវទៅនិយាយជាមួយចៅហ្វាយខេត្តទៅវិញយីចៅហ្វាយខេត្តវាគ្រប់គ្រងសាធារណៈគ្រប់គ្រងប្រជាពលរដ្ឋគ្រប់គ្រងសង្គមប្រជាពលរដ្ឋនៅក្នុងប្រខេតរបស់គេចាំបានថាយកតាអនិតិមត់នឹងយកមកអនុវត្តបានជាវាទៅមុខមិនរួចធ្វើឲ្យតែគេដៀលឆ្មេះហ្នឹងណាតែបកកាត់ទៅសួងមកទៅអីចុះឆ្ងល់បកកាត់ទៅសួងរ៉េអត់យល់អូខេតទៀតនេះអានោះដល់នឹងផ្ទះដៃចាប់ទុកទាំងអស់ចាប់កាត់ទាំងអស់អត់មានលេខហើយខេតមួយមួយស្រុកមួយមួយពង្រីគ្នាទៅទូក៏ទៅមើលមើលអញ្ចឹងយើងនិយាយចេះវិញសប្តាហ៍នេះក្នុងកម្ពុជាយើងមានគណៈបកនយោបាយ22យើងត្រូវនាំគ្នាបោះឆ្នោតសារយថ្មីបង្កើរដ្ឋាភិបាលសម្រាប់ឆ្នាំ2019តទៅ5ឆ្នាំទៅមុខទៀតអ្នកណាឈ្នះអ្នកហ្នឹងឡើងគុកក្រអ្នកណាតតាំងប្រឆាំងចាប់យកទាំងអស់មិនចឹងបងប្អូនអ្នកណាតតាំងប្រឆាំងនឹងគោលការណ៍ឬក៏នីតិមាត់របស់ម៉ាក់ហ៊ុនត្រូវចាប់យកមកទាំងអស់បើយើងថាអញ្ចឹងវិញមើលសម្ដេចថាម៉េចព្រមមិនត្រូវអើវ៉ៃដែលវាខុសបណ្ដាលមកពីអនុញ្ញាតឲ្យគេធ្វើខុសក្នុងកាលៈទេសៈមួយដែលយើងត្រូវការគេអញ្ចឹងបើយើងគិតថាមិនកើតទេរឿងអស់នេះចប់ហើយឥឡូវអូខេអស់លោកអ្នកជំនួញប្រើឡានដឹកជញ្ជូនសពបែបយ៉ាងអូខេឥឡូវយើងត្រឡប់មកប្រើច្បាប់ទម្លាប់ដែលកម្រិតទៅតាមអដែង
អ្នកអ្នកអីនេះវិស្វករដែលគេធ្វើផ្លូវនេះផ្លូវនេះដឹកបានតែទម្ងន់ប៉ុណ្ណេះទេឡានពីមុខទៅក្រោយនេះគេហៅថាបំពើខាងមុខបំពើខាងក្រោយមានតែប្រវែងប៉ុណ្ណេះម៉ែទេដែលវាអាចបត់បែនបានមិនប៉ះពាល់គ្រោះថ្នាក់ដល់អ្នកណាណីពន្យល់គេឲ្យច្បាស់ដូច្នេះចាប់ពីថ្ងៃនេះទៅខ្ញុំសូមប្រកាសឲ្យដឹងហើយកែសម្រួលឡានអស់លោកនោះឲ្យត្រឹមត្រូវតាមអ្វីដែលបានកំណត់ដែលបានចែងនៅក្នុងលិខិតនេះត្រឹមថ្ងៃនោះនោះឲ្យចប់បើកាលណាឲ្យមានឡានណាបើកនៅលើផ្លូវខុសពីកំណត់ដែលបានអនុម័តនោះនឹងត្រូវចាប់យកមកតម្កល់ទុកឲ្យពេលវេលាគេដោះស្រាយយីយេវាតាមទៅអញ្ចឹងយករបស់គេទៅកាត់ទៅកងគេលក់ស្រែលក់ចំការប្រចាំនងធនាគារយកលុយទៅបង្កើតរស៊ីដែលសារមានគេណាហើយបានបង្កើតកោះពេជ្របង្កើតអាគីអីសពបែបយ៉ាងស៊ីម៉ង់ធ្វើណៃណាយកពីកពតភ្នំពេញមកទៅយកពីកំពង់សោមកមកចូលដល់ភ្នំពេញឲ្យគ្នាដឹកស៊ីម៉ង់20តោនពីកំពង់ពីកំពង់សោមកភ្នំពេញគ្នាអីមិនបានអីចំណេញអស់មួយសុទ្ធប្រមាណកម្មករ2នាក់ថ្លៃសហ្វអីណាហោះហាយបាយទឹកអីចប់បែបយ៉ាងវាអត់ចំណេញកើតអញ្ចឹងបើតគ្នាតឲ្យធំឲ្យរឿងបើរួចរាល់អស់ទៅហើយអញ្ចឹងយើងមកបន្ថយវិញមកហើយយើងដំឡើងតម្លៃអាការដឹកជញ្ជូនហ្នឹងឥឡូវឡានគ្នាតូចហើយដំឡើងអាថ្លៃតោននេះគ្នាដឹកឲ្យមកឲ្យគ្នាបានសំរុំល្មមអាចគ្នារត់ទៅបានកំដរអំណាចរបស់រដ្ឋាភិបាលទៅមុខទៀតទាំងទៅយើងចង់ឲ្យគេធ្វើគេងាប់ងាប់ទៅគេរស់រស់ទៅតាមតាមាត់យើងយកតាអនិតិមាត់យកមហាអនុវត្តយីហើយបើសង្គមណាក៏ដោយបើយើងអនុវត្តនិតិមាត់ទៅហើយវាខំមិនចេះសុខទេគ្នាណាគេព្រមទេពួកអាមាត់ហ្នឹងមិនដាច់វាអត់ចាំវាចេះតែកលាស់អញ្ចឹងទៅចេញជាសំឡេងមកអាមិនអាថងផ្ទះដៃនាំអ្នកអនុវត្តទៅអញ្ចឹងយើងអនុវត្តនិតិប្រជាពលរដ្ឋប្រើនិតិមាត់ដែរមកបើគេថាអូថ្ងៃបោះឆ្នោតនៅផ្ទះកុំតែបោះឆ្នោតយើងបង្កើតនីតិរដ្ឋបង្កើតច្បាប់មួយទៀតណាជំទាស់នឹងគេអាត្រង់ខ្លួនឯងចេះថាបានធ្វើបានត្រែងចិត្តអញធ្វើមរឹកដល់អាត្រូវការគេអើយញោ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 ដើរលុយទឹកក៏ដើរដែរធាក់ស៊ីក្លូក៏ធាក់ដែរឥឡូវមានរឿងបង្កើតឯណាបើកលុយមួយខែបើ2ដង2អាទិត្យបើម្ដងអាខាងស៊ីក្លូនោះខលមកលោកតាជួយផងលោកតាជួយផងអាលុយជួយអ្នកពួកធាក់ស៊ីក្លូហ្នឹងមួយខែបានបើម្ដងហើយមិនដែលបានគ្រប់ចំនួនតាមសំណាច់ថាទេបាត់បងតាមផ្លូវដល់ប្រការណាមិនដឹងទេឃើញបាត់ឃើញបាត់ឥឡូវគាត់ថាបើ2អាទិត្យម្ដងមន្ត្រីរដ្ឋអន្តរជាតិពួកកម្មករនេះចាំប្រាក់សមតិនៃរបស់គាត់មកឲ្យខ្ញុំនេះខ្ញុំចង់បើកមួយថ្ងៃម្ដងព្រោះចាំរមងដាច់ខែណាអាចន្លោះហ្នឹងបានអីស៊ីបើចាក់ស៊ីក្លូអត់មានអាណាជិះទេវាចេត100អាដែលហ្នឹងសមតិហ្នឹងវាអត់ទាន់ពេលណាអូខេខ្ញុំប្រឹងប្រែងជួយជួយតាមរយៈដោះដូរដោះដូរអ្នកដឹកនាំហ្នឹងបានជួយបានបើអត់ទៅនិយាយនិយាយស្រាប់គ្នាកើតទេខ្ញុំមិនថាវាខុសគ្នាត្រង់ណាទេនិយាយវាអត់ត្រូវគ្នាកើតនិយាយមិនត្រូវគ្នាទេ
អូខេតទៅទៀតនឹងតាមមើលហើយអស់លោកកុំមើលយោដឹងដៃហ៊ុនសែនហើយបើចង់ដកចវាយខេតដកត្រឹមតែ24ម៉ោងយូរពេកក៏បើចង់ដកខ្ញុំចវាយខេតក៏ចឹងដែរដកនាយករដ្ឋមន្ត្រី easy គ្មានអីលំបាកទេគ្រាន់តែមិនចង់ដកម៉ែដូចគ្នានិយាយគ្នាប្រើនីតិរដ្ឋកុំប្រើនីតិមាត់ខ្ញុំជាចវាយខេតមិនស្ពៃឲ្យណែដកទេមិនចឹងហ៎អីមកដកដូចស្ពៃហ្មងយីក្នុងមកខេតយ៉ាងខ្លះហ្នឹងក៏វាច្រើនដែរនេះមិនអនម៉ានទេមកហឺនធ្វើចវាយខេតវិញវាមានស៊ុបផ្លេម៉ងអីផ្សេងផ្សេងទៀតមានការពីអំណាចដែរមានឲ្យជាឯងមកដកឲ្យស្រួលស្រួលហ្មងយីអូខេចុះឯងស្រាប់ត្រឹមតែ15នាទីទេព្រោះអនុក្រឹតកសេនៅហ្នឹងប៉ុន្តែនៅពេលដែលដកចវាយខែត្រូវទៅឡាយប្រហលេខាដោយព្រះមហាក្សត្រតែខ្ញុំតាម24ម៉ោងទៅចុះយេឃើញទេគេសម្រួលមកវិញហើយដល់ពីមកហឺតដាក់ទៅនេះអញ្ជើញមកដកមើល5ទៅ10នាទីហ្នឹងជិះមកដកមកក៏ប៉ុន្តែអូខេយើងត្រូវសុំការអនុញ្ញាតពីព្រះមហាក្សត្រយ៉ាងហោចទៅប្រើពេល24ម៉ោងដែរហ៎ទៅ24ម៉ោងវិញហ៎លេខ15នាទីបានថាបើយើងខ្លាចហ្នឹងយេអៃឧត្តមនេះអូសតាមចិត្តចង់ដកដកព្រោះចង់ដោតដោតពឹបនេះវាវាវាហេយើងយល់មកស្គាល់ច្បាស់ណាស់អូហេទៅទៀតដែលយើងរកលុយទាំងលំបាកលុយខ្លួនឯងផងលុយគេផងយេលុយណារកលំបាកវាមិនដែលឃើញលោកហ៊ុនសែនណាដើរទៅរកលុយតុងគួយលក់អីថោះណាលីសែងស្អីទៅធ្វើការទាំងណាប្រមាករកលុយនោះញ៉ែគាត់ណប្រើតេឡេមួយទៅសុភីអូខេធ្វើសបុតទៅខ្ចីលុយពីអង្គឡើងទៅខ្ចីលុយពីមែនអត់ស្អីអើបើថៃគេហៅហួនណាចុះចិនគេហៅហ្មងនិយាយតសួរជេមសក់មិនដឹងតើគេឲ្យមកហើយហ៊ឹមមិនចឹងគាត់ថាអូមើលអ្នកមានអ្នកមានសក់ចិនណោះមកធ្វើអីនៅកំពង់សោមមើលឲ្យខ្ញុំ5លានមកខ្ញុំត្រូវការ5លានបានជាចិនចូលពេញកំពង់សោមមកចង់គេកាប់គេចាក់គេទាត់គេធាក់គ្នាផ្អើលពេញអាហ្នឹងរាល់ថ្ងៃហ្នឹងក៏ធ្វើមិនបើយើងយកលុយគេហើយហើយរឿងសប្ដាហ៍នេះអារឿងហ្នឹងមានបញ្ហាហ่ะលោកសរខេងងើបឡើងមកថាកំចាត់ឲ្យទាល់តែបាននេះកំចាត់ឲ្យទាល់តែបាននេះកំចាត់ទាល់បានលោកអាចិននោះទៅទាលុយវិហ៊ុនសែនមិញទៅឲ្យគេពួកគេចូលមកនៅហ្នឹងអ្នកឯងយកពីគេនេះចាំមើលចុះមានបញ្ហារឿងហ្នឹងតទៀតយកមកធ្វើផ្លូវហេតុអីបានមកបំផ្លាញតែ3ចំណេញក្រុមហ៊ុន1ចំណេញឡាន1ហើយខ្លួនបំផ្លាញបែបនេះខ្ញុំសុំដាក់រឿងអីអ្នកឯងបំផ្លាញព្រៃឈើអស់ហាលីងដើម្បីអំណាចក្រុមគ្រួសារអីប៉ុណ្ណឹងមានដែលលក់ព្រៃឈើអស់មកប្រទេសណាហើយយកមកចែកបងប្អូនណាបានបានមករៀលម្នាក់ទេកុំថាឡើយដល់រយលុយហ្នឹងតើណាអាចជំនួយដែលគេឲ្យទៅអត់មានចំណងរាប់លានអ
អាចកម្ចីដែលមានចំណងរាប់កោតលានអាសម្បត្តិទ្រព្យរបស់ប្រទេសជាតិរបស់នៅលើដីរបស់ក្រោមដីក្នុងទឹកលើទឹកអាលីងយកមកចែកណាដែរយកមកចែកណាស្អីទៅដែលបង្ហាញពីការបានមកបោកគ្នានឹងរបស់របស់ទៅស្អីទៅបើអាធ្វើផ្លូវនឹងខ្ចីពីគេទេចុះអាសម្បត្តិទ្រព្យដែលអស់ហ្នឹងទៅណាណៃណាឥឡូវហ្នឹងគេនឹងរួមចេះគិតលេខនេះគេអាចសងលេខធំសងលេខតូចក៏គេសងឃើញគេរកឃើញណាមិនដាក់លេខធំលើលេខតូចក្រោមទេការរៀនគេឲ្យយើងដាក់លេខតូចក្រោមលេខធំនៅខាងលើបានធ្វើលេខសងបានមកដល់ដំណាក់កាលនេះគេដាក់លេខធំខាងក្រោមលេខតូចពីលើសងពីលើចុះក្រោមកុំសងពីក្រោមឡើងលើប៉លងងងម៉េអ៊ីធ្វើគេនឹងមិនដឹងសោះហើយធ្វើមើលគេមិនដឹងសោះចេះតែនិយាយឡើងជាន់តាកែងឯងហ្នឹងចង់បានណាចង់តែធ្វើឌីបេតដែរឮថាមកញូវយ៉កថ្ងៃ27 28នេះចង់ធ្វើឌីបេតនៅញូវយ៉កក្នុងអង្គការសហប្រជាជាតិហ្មងមើលឌីបេតជាមួយអាតាមកហឺនមើលអញ្ចឹងបើមិញនេះឆ្លើយទៅបងប្អូននៅហ្វីឡាដែលហ្វាហ្នឹងខ្ញុំទៅតើ២ថ្ងៃមុនទៅសុំ UN ធ្វើ debate ជាមួយសម្ដេចមើលនេះឲ្យសួរមកនេះនិយាយតតាំងនេះមើលចេះនិយាយឡើងប៉ិនមិនជឿតែមិនហ៊ានទេមើលទៅអូខេទៅទៀតបាត់បញ្ជានេះមិនត្រូវបានលើកលែងពីមុនធ្លាប់ដាក់ម្ដងហើយប៉ុន្តែវារឺឡើងវិញអាឡូវអត់ទេអត់មានរើទេមែនបងប្អូនពីមុនមកសាហើយពីមុនប្រកាសមកសាហើយពេលដែលខ្ញុំលក់របស់ខ្ញុំអស់ហើយប្រកាសគ្រូថាណោះអញធឿនទៅម៉េចអូខេពួកនៅក្នុងខាងបងហើយថាតែអញ្ចឹងឯង4 10ថ្ងៃទៅនោះមានអាដែលហ្នឹងឯងគាត់ថាវាមនុស្សម្នាក់បញ្ហាក្រោមរាប់រយរាប់ពាន់វារស់តាមរយៈអាឡានធំហ្នឹងឯងពួកអាការធ្វើបានគឺអាអ្នកនៅក្រោមវាអនុញ្ញាតវាថ្មិចភ្នែកកំពុងសោមបើយើងដឹកថ្មពីកំពុងស្វឺពីកពតឧទាហរណ៍ផ្លូវជាតិលេខ3និងផ្លូវជាតិលេខ4ចូលមកភ្នំពេញមកដំណើរតម្រង់ដល់ភ្នំពេញនឹងយ៉ាងហោចណាស់អស់50ដុល្លារតាមអាខនត្រូលមួយមួយហ្នឹង10ដុល្លារ5ដុល្លារ10ដុល្លារ5ដុល្លារ10ដុល្លារ15ដុល្លារតម្រង់មកដល់ភ្នំពេញបងប្អូនគិតមើលទៅអញ្ចឹងឯនេះថាថាមែនណាគេមិនធ្វើសិនអញ្ចឹងទៅព្រោះថាហើយនឹងចាក់ភ្នាក់ងារទៅអាភ្នាក់ងារទៅនោះវាទៅជួបអានេះឯនោះស៊ីស៊ូអាចវាយខែចវាយស្រុកដែរនិយាយមិញគេស៊ីស៊ូគ្នាទៀតហើយឃើញអានេះទៅអូខេបងឯងគ្នាយើងនេះបងប្អូនឯងធ្វើតាមសម្ដេចនោះបងរស់នឹងស្អីកាក់ខែប៉ុណ្ណឹងណាល្ងាចឡើងត្រូវការចូលអូការ៉ាការ៉ាអូខេដែរមានមុខងារដល់អភិបាលខេត្តហើយអត់មានលទ្ធភាពទៅចូលការ៉ាអូខេទេបើវាសកភ្លឹងកភ្លឹងមកអញ្ចឹងណាឥឡូវបងឯងទៅវិញយក500 1000អានេះទៅវិញទៅតែប្រាប់សំណាច់ឯងអត់អីទេឥឡូវមិនឃើញមានឡានដេកផ្ដាស់ឯមកទេទៅទៅឯនេះគឺតែខ្វល់ពីរឿងធ្វើម៉េចឲ្យអញបានអំណាចតទៅទៀតដើរទៅជួបប្រជាពលរដ្ឋថងនេះ
ខាងរោងចក្រខាងអីចេះហើយមកមានយកភ្នែកណាទៅមើលឡានតាមផ្លូវជាតិលេខ4លេខ3លេខ2លេខ5អីអាតត្រង់នៅមកណែនពេញតែផ្លូវអដែលអាឡូវនេះទៀតអើយក៏មើលទៅវាខមមិនបន្តត្រង់ណាហើយរស់កើតទេវាតតត្រង់បាទអ្នកដឹកអញ្ជូននឹងវាផ្ដល់ប្រាក់សំណូកតាមផ្លូវឲ្យវាទៅមកមែនវាដឹកមកជើងមកឲ្យសឹកកង់ឡានហើយ get zero ទេបើលៃលោកអស់ហើយបើមិនឲ្យវាតត្រង់អាអភិវឌ្ឍហ្នឹងក៏អត់ទៅរួចឲ្យយល់អញ្ចឹងពួកអភិវឌ្ឍវាត្រូវការម៉ាស៊ីន bulldozer excavator ឡានតូចឡានធំដឹកអញ្ជូនថ្មគ្រោះខ្សាច់ជាមកសបែបយ៉ាងហើយអាដំអាអ្នកទិញអាអ្នកកំងយករបស់អស់ហ្នឹងវាឲ្យតម្លៃតម្លៃទៅគិតគូតាមផ្លូវតាមរយៈតោនអាអ្នកដឹកអញ្ជូនវាគិតគូឲ្យប៉ុណ្ណឹងមកអត់បានស៊ីអីទេមិនធ្វើទេអញ្ចឹងក៏ស៊ីស៊ូជាមួយអាមន្ត្រីអូខេតត្រង់មកហើយដាក់ដល់25តោនឲ្យលើស5តោនប៉ុន្តែអញ្ចឹងអញរស់ផងអញបានចូលការ៉ាអូខេបើមិនបានរាល់យប់ឲ្យបានមួយអាទិត្យនេះ3ដងអីចឹងទៅពធូគេប្រើពាក្យអញ្ចឹងអញ្ចឹងយើងដឹកមក25តោលើសហ៊ុនសែនណាទៅអង្គុយមើលមកដល់កន្លែង control ហុចទៅ10 25អីចឹងទៅឡាន1 2ជើងក៏ឡាន1យកបានពីយើងទៅហ្នឹង20ដុល្លារឧទាហរណ៍មួយកន្លែងបើយើងដែលខ្ញុំនិយាយថាមាន10ប្រហែល200ហើយគាត់ថាយើងចុះក្រុមហ៊ុនប្រហែលទីដែលបើកតាមនឹងគឺថាស្រីក្មេងវាមានអស់គ្រប់គ្នាមិនឃើញនេះដល់វាមានខ្លាំងពេកទៅសក់មិនសោសក់មិនសោវាជេរអាអ្នកមានដុល្លារពីនេះជួយវាពីដើមមកនឹងកប់កប់មាត់រឿងបច្ចៈបតងនេះវែងឆ្ងាយណាស់បងប្អូនអូខេកាន់តែវែងឆ្ងាយបន្តិចហើយរឿងនោះឲ្យយល់ទាំងអស់គ្នាវាអត់មានធ្វើអីកើតក្រៅតែពីនាំគ្នានៅឲ្យស្ងាត់ស្ងៀមផ្នែកពាក្យសម្ដីសកម្មភាពផ្សេងផ្សេងយើងរងចាំស្ដាប់អ្នកមុខអ្នកការមន្ត្រីនៅក្នុងគណៈបកសង្គ្រោះជាតិត្រូវការឲ្យយើងជួយធ្វើអីមែនទេយើងពិនិត្យមើលថាអាធ្វើហ្នឹងឲ្យវាច្បាស់លាស់វាត្រឹមត្រូវហើយតាមការយល់ដឹងរបស់យើងដែរអូខេយើងចូលរួមវាដូចថ្ងៃ27ហ្នឹងត្រូវធ្វើបាតកម្មនៅញូវយ៉កត្រូវធ្វើបាតកម្មមក DC អូខេបងប្អូនទៅអាណាត្រូវទៅចូលរួមมันបានទៅចូលរួមអូខេអ្នកណាមួយទៅជួយរំលែកបន្ធូរបន្ថយគ្នាឲ្យទៅចូលរួមបាននោះទៅនេះតំណាងពីរដ្ឋនេះរដ្ឋនោះអញ្ចឹងព្រោះគេធ្វើនោះអ៊ីសនោះយើងលៃលងអញ្ចឹងម្ដាយមកជឿម្នាក់កុំទៅខ្លាចពេកខ្ញុំយល់បងប្អូនខ្លះមិនហ៊ានចេញមុខទៅធ្វើបាតកម្មឯខ្លាចគេថតរូបបានអាហ្នឹងក៏ជាលក្ខណៈមួយដែលយល់យល់អត់ដល់ហើយយើងយល់អត់ដល់វាអត់មានទោសពីអីដែលយើងមានមុខមានមាត់ធ្វើមានរូបភាពនៅក្នុងការធ្វើបាតកម្មហ្នឹងទេលើកកណាយើងនឹងទៅជា leader of our protest ហ្នឹងយើងទៅជាប្រធានគណៈកម្មការមួយធំប្រធានគណៈកម្មការមួយធំហ្នឹងទៀតបើមិនតែយើងប្រើពាក្យឲ្យមានសុជីវធម៌កុំប្រមាថការពៀនជេរជ្រះអេះអីសក់បែបយ៉ាងក៏វាអត់ត្រូវមានទោសពីរដែរខ្វះណាស់អ្នកដែលគេធ្វើអញ្ចឹងណាគេទៅស្រុកខ្មែរចេញចូលនោះវាមិនដែរវាគ្មានហ៊ានធ្វើអីទេត្រឡប់មកវិញយើងនិយាយពីរឿងអ្នកកាសែតអូស្ត្រាលីដែលគេកាត់ទោសថ្ងៃមុនប្រហែលស្អីមិញហ៎6ឆ្នាំជាងអញ្ចឹងហ្នឹង
បានន័យថាអាការដែលយើងនិយាយថាមនុស្សនឹងវាមិនខុសទេក៏យើងមិនអាចនិយាយបានដែរខ្ញុំនៅកណ្ដាលយុតិធម៌រឿងអ្វីដែលគាត់ធ្វើមិនខុសទេបើគាត់ធ្វើនៅអូស្ត្រាលីប៉ិនបើគាត់ធ្វើនៅកម្ពុជាគេចោតមិនក៏បានមិនគេហៅថាចូលស្ទឹងតាមបកចូលស្រុកតាមប្រទេសខ្មែរវាជាសមាជិកមួយផ្នែកអដីណែអ្នកកសែតនោះវាមានសមាគមកសែតពិភពលោកអង្គការគេមួយយ៉ាងយើងក៏ជាសមាជិករបស់គេដែរប៉ុន្តែយើងជាសមាជិកការអនុវត្តវាត្រូវយកច្បាប់ប្រទេសជាតិមួយយកមកអនុវត្តជាមួយគ្នានឹងដែរអញ្ចឹងអាកំហុសត្រង់ថាអ្នកនៅស្រុកខ្មែរគេមិនមានអ្នកកសែតណាមួយគេប្រើអា drone នឹងទេគេមិនដែរប្រើអា drone នឹងទេអា drone វាអាចប្រើនៅប្រទេសជឿនលឿននៅដល់ប្រទេសខ្មែរប្រទេសដែលវាយឺតដល់ក្រហើយស្ថានភាពនយោបាយវាកំពុងអាប់អួរអញ្ចឹងអា drone ហ្នឹងកាលណាយើងទៅថតយករូបភាពទាំងអស់គេអាចចោទប្រកាន់យើងបានយើងសំអាងថាទៅថតនឹងដើម្បីយកមកធ្វើខ្សែភាពយន្តអានឹងវាជាចម្លើយរបស់យើងប៉ិនបើយើងមុនធ្វើអញ្ចឹងយើងសុំសួរគេសិនខ្ញុំមកពីក្រៅខ្ញុំមិនដឹងពីច្បាប់ណែឯងអ្វីដែលខ្ញុំទម្លាប់ធ្វើស្រុកខ្ញុំមិនធ្វើអញ្ចឹងចេះតើណែឯងអនុញ្ញាតឲ្យខ្ញុំបង្ហោះ drone ដើម្បីយករូបភាពយកមករៀបចំជាសភៅឬក៏ជាខ្សែភាពយន្តដើម្បីខ្ញុំយកទៅបងបញ្ប្រចាំងនៅត្រៃណាមួយយកមូលនិធិហ្នឹងយកមកជួយកុមារអត់ឃ្លាននៅកម្ពុជានេះគោដៅខ្ញុំធ្វើប៉ុណ្ណឹងតើអ្នកឯងអនុគ្រោះខ្ញុំបានទេសួរគីសិនទៅថោកឯណៃថ្លៃមាត់ប៉ុន្តែយើងទៅធ្វើនឹងសូមបើខ្ញុំជាអ្នកគ្រប់គ្រងប្រទេសរបស់ខ្ញុំជាអ្នកគ្រប់គ្រងបានឯអ្នកឯងនឹងមើលងាយខ្ញុំអ្នកឯងចង់យកប្រទេសខ្ញុំទាំងមូលនឹងចង់ធ្វើឲ្យសាច់ទាំងចិត្តហ្មងថ្ងៃហ្នឹងអ្នកឯងបង្ហោះ drone ថាថតយករូបភាពមកកើតជា movie ជារឿងកុនចុះបងឯងកោអ្នកឯងបង្ហោះ drone ហ្នឹងឲ្យមានក្របបែកនៅហ្នឹងអ្នកឯងចុច remote ទម្លាក់នៅកណ្ដាលវាំងនៅកណ្ដាលសុភីអីទៅអានេះយើងនិយាយឲ្យមានហេតុផលឲ្យសមយុទ្ធធរចូលស្ទឹងតាមបកចូលស្រុកតាមប្រទេសមួយមួយមានច្បាប់របស់វាហ្នឹងអានេះយើងត្រូវយល់ហ្នឹងផងដឹងអស់អញ្ចឹងបានយើងនៅរក្សាសុវត្ថិភាពខ្លួនយើងនឹងបានព្រោះកាលណាយើងនៅលើដីគេអំណាចរបស់គេគេធ្វើអីយើងក៏បានដែរនេះគេវាយឆ្កែមួយដែលអត់មានរឿងអីសោះគេយករបាយមកដុំដាក់ខ្វែមាត់ឆ្កែទៅគេថាអាឆ្កែហ្នឹងមិនលួចបាយគេវាយឆ្មាមួយសម្រាប់ចោលគេយកត្រីអាំងមួយដាក់ក្បែរមាត់ឆ្មាទៅគេថាវាវាយសម្រាប់ឆ្មាដោយសារឆ្មាវាមិនលួចត្រីអាំងឯថ្មីថ្មីក្នុងស្រុកសង្គមខ្មែរយើងឃើញគេចង់ផាកពីនៃក្មេងៗដែលជិះម៉ូតូមួយដើម្បីស៊ីសំណូកពីក្មេងដែលជក់ drug ជក់គ្រឿងញៀនគេចាប់ម៉ូតូម្ភៃគេយកអាគ្រឿងញៀនដាក់ក្នុងពូកម៉ូតូទៅហើយគេបង្ហោះធ្វើអា Facebook បង្ហោះមកគេចាប់ឆែកពីមួយមួយដល់អារូបភាពមួយដែលឃើញអាគ្រឿងញៀនហ្នឹងចាប់ប្របតាមពិតគេលួចដាក់ទេបញ្ហាញ៉ាពុកម្ដាយកូនអ្នកឯងប្រព្រឹត្តគ្រឿងញៀនអ្នកឯងចង់បានម៉ូតូទៅវិញយកកូនអ្នកឯងវិញមកឲ្យចូលគុកអូខេអ្នកឯងយកលុយ300មកក្នុងក្រៅយុគមកម្ដាយអាពុកនេះយកលុយទៅសោកគេមកព្រោះផោះតាំងវាមានហើយនេះ
ឡាក់បិចច្រើនណាស់ទាំងអស់សុទ្ធតែបងប្អូនដឹងមិនមែនមិនដឹងទេមិនដឹងហើយធ្វើប្រងើយធ្វើមិនដឹងមិនឮអញ្ចឹងទៅចេះតែកាន់ជើងមិនត្រឹមត្រូវខ្ញុំមិនគ្រប់គ្រងទេនិយាយពីរឿងហេតុផលរយុទ្ធធរឲ្យឃើញអូស្ត្រាលីការដែលគេកាត់ទោសហ្នឹងបើសិនជាទោសហ្នឹងយើងគិតថាអូខេខ្ញុំអនុគ្រោះឲ្យឯងចោះក្នុងនាមអ្នកឯងជាជនបរទេសប៉ុន្តែពីថ្ងៃនេះទៅអ្នកឯងត្រូវតែទទួលស្គាល់រៀនសូត្រអ្វីដែលអ្នកឯងធ្វើនេះសំអាងថាអ្នកឯងជនបរទេសសញ្ជាតិអូស្ត្រាលីហ្នឹងចង់មកជន់ឈ្លីធ្វើអីស្រែអំពើចិត្តនៅលើប្រទេសជាតិរបស់ខ្ញុំឥឡូវទោសតុលាការហ្នឹងប្រមាណ6ឆ្នាំកន្លះហើយខ្ញុំបើអ្នកឯងសារភាពថាអ្នកឯងខុសមែនមិនបានសុំអនុញ្ញាតពីខ្ញុំមែនអូខេសារភាពមកខ្ញុំអនុគ្រោះឲ្យបញ្ចុះឲ្យអ្នកឯងនៅជាប់3ឆ្នាំចុះនេះវាមានលក្ខខណ្ឌដែលត្រូវយើងនិយាយគ្នាយើងកុំញ៉ាំងមកសំអាងទៅលើច្បាប់អ្នកកាសែតអ្នកឯងធ្វើដើម្បីយករធ្វើ movie ណាណៃយកភាសាល្អមកវិញការពិតក៏ដោយកំហុសកំហុសត្រង់ដែលយើងធ្វើដោយសេរីមិនអនុញ្ញាតពីរដ្ឋអំណាចដូចយើងចូល airport អញ្ចឹងមិនឃើញគេដាក់ឡានឲ្យយើងដើរទេបត់ចុះបត់ឡើងបត់ចុះបត់ឡើងដូចយើងធ្វើទៀតទង់អាំងអញ្ចឹងយើងមិនអាចដើរត្រង់ឬមុតក្រោមខ្សែក្រវ៉ាត់ដែលបត់ផ្លូវឲ្យយើងដើរនៅបានទេ security វានឹងនឹងមកទាញកកអាវអ្នកឯងជួរឡូវហ្នឹងនេះឲ្យយល់អញ្ចឹងខ្ញុំមិននឹងនិយាយមិនទៀតទេសរុបបំផុតនោះគឺភាពយុត្តិធម៌នៅក្នុងគួររបស់ខ្ញុំបែរដោមកខ្ញុំអយុត្តិធម៌ខ្ញុំប្រឆាំងត្រាប់រស់មកទោះបីមិនមែនរឿងខ្ញុំក៏ដោយចុះអូខេអរគុណច្រើនមានតែប៉ុណ្្នឹងទេពុករលួយសង្គមអោបទ្រពរាំងស្ទះអភិវឌ្ឍជាតិញ៉ែត្រឹមត្រូវញ៉ែវិញចឹងឯងបងប្អូនហើយខ្ញុំមិននឹងទេអាបញ្ហាឯណោះវាមានតើហើយយើងនាំគ្នាធ្វើអីមួយដើម្បីឈ្មោះតរោភាពសុខសានទាំងអស់គ្នាអាដំណើរដែលយើងដើរទៅវាចេះតែមានបញ្ហានេះបញ្ហានោះបញ្ហានេះបញ្ហានោះវាអញ្ចឹងវាពិបាកវាមិនព្រមនេះទៅឲ្យវល់ទៅដល់នោះហើយចាំបានអីហើយចាំយើងនិយាយគ្នាតើត្រូវធ្វើអីធ្វើអីធ្វើអីហើយរឿងទាំងអស់ហ្នឹងខ្ញុំយកមកសិក្សាមើលទៅនៅក្នុងភាពល្ងងហ្នឹងបងមិនមែនថាបងប្អូនមិនបានរៀនសូត្រល្ងងទេអាបានរៀនសូត្រហើយក៏ល្ងងណាស់គោដៅមួយអមថាចង់បានអំណាចចង់ចោះឧទាហរណ៍ទេបើយើងធ្វើការផ្លាស់ប្ដូរបានមើលប្រាក់មួយចង់បានអំណាចស្អីសមត្ថភាពអ្នកឯងធ្វើបានទេអំណាចដែលអ្នកឯងចង់បានបើអំណាចក្នុងសង្គមហ៊ុនសែននេះត្រឹមតំណាងរាស្ត្រប្រាក់ខែត្រឹមតែ2000នេះអ្នកចង់ធ្វើតំណាងរាស្ត្រឬមួយម៉េចហ៎បើអ្នកឯងធ្វើក៏រដ្ឋមន្ត្រីប្រាក់ខែដូច1000ជាងมันបាន2000ជាងបាន2000ប្រាក់ខែ1000ជាងហើយសក់ថ្ងៃអ្នកឯងរស់នៅនេះស៊ីប្រាក់ខែ2-3000 cost of living ការរស់នៅស្រុកខ្មែរអត់មានខុសពីយើងនេះទេណាត្រីសាច់បន្លែប្រឡុកសតតែមានជាតិគីមីលាយផ្សំផងតម្លៃគ្មានខុសគ្នាទេបងប្អូនមិនអាចទៅទិញមាន់ស្រុកស្រែមួយដែលវាថោកជាង10ដុល្លារអត់មានទេចាប់ពី1គីឡូឡើងទៅ
នៅនេះអញ្ចឹងមន់មួយមន់មួយផោនមួយដុល្លារកន្លះមួយផោនវាស្មើនឹងវាចិត្តនឹងកន្លះគីឡូនឹងគិតមើលសរុបទៅមន់មួយបើគិតជាដុល្លារ7 8ដុល្លារប៉ុណ្ណឹងនេះថោកយ៉ាងស្រុកខ្មែរផងមួយបោចឲ្យស្រេចធ្វើយ៉ាងស្អាតសាច់គោវាមានកម្រិតអាល្អនិងអាក្រក់របស់វាប៉ុន្តែសិតតែសាច់ហ៎គិតអាអន់បំផុតហ្នឹងគឺសាច់ស្រុកខ្មែរគោស្រុកខ្មែរមិនគោស្រុកខ្មែរឥឡូវនេះគេយកពីញូហ្សេឡង់យកពីអូស្ត្រាលីមកបើគោនៅស្រុកខ្មែរវិញស្រេចធំគោងោងគោយកមកពីញូហ្សេឡង់ពីអូស្ត្រាលីក៏អត់តិចជាង3ដុល្លារទេក្នុង1គីឡូ1គីឡូវាមាន2ផោនចុចប្រហែលហ្នឹងទៅมันខុសគ្នានឹងអា1ផោន3ដុល្លារ99សេននៅនេះទេឬ4ដុល្លារ99សេនសរុបទៅស្មើគ្នាអញ្ចឹងអ្នកធ្វើការវិញដែលអស់លោកខំគិតថាអញទៅដើម្បីបានអំណាចអំណាចបើចង់បានឬចង់ពាក់ផ្កាយពាក់ទៅផ្កាយធ្វើពីកណាត់ម៉ូតទិញប្រហែលពាក់ទៅនៅសហរដ្ឋអាមេរិកនេះពាក់ក្នុងផ្ទះហ្នឹងទៅវាខ្វះឯផ្កាយពាក់នោះបានអំណាចដើម្បីរមមានបានមានបានរបៀបណាបើប្រាក់ខែរដ្ឋមន្ត្រីត្រឹម1500ទេហើយនៅស្រុកនេះរាប់ឆ្នាំទៅហើយមួយថ្ងៃទៅបាយ3ពេលអញ្ចឹង1330ថ្ងៃនោះរត់រួច1500រត់រួចទេបាយមួយស្អីមួយសៀងយ៉ាងម៉េចទៅលេបរួចដែរអញ្ចឹងមានកម្រិតមួយអញចង់ធ្វើរដ្ឋមន្ត្រីអញបានរដ្ឋមន្ត្រីមកប្រព្រឹត្តពុករលួយដើម្បីទៅរមមានហើយបើអញ្ចឹងអត់ដែរចាំបាច់ផ្លាស់របបហ៊ុនសែននេះដែលយើងផ្លាស់ដោយសារទំនាក់ទំនងនឹងអំពើអស់ហ្នឹងពុករលួយសំណុកសោកប៉ាន់បាក់ពួកនិយមប្រមូលផ្ដុំអីចឹងដែរយើងខឹងសម្បានាំអ្នកផ្លាស់បដូរហើយបើយើងផ្លាស់បានហើយយើងទៅអនុវត្តអញ្ចឹងអត់ដែរបាទដែរបាច់ទៅផ្លាស់ឲ្យនាំអស់ខាតពេលយីកុំលងងពេកបងប្អូនអ្នកដើរតាមអ្នកនយោបាយខ្ញុំសិក្សាថងហ្នឹងក៏មានរឿងអីដែលខ្ញុំមកស្រុកនេះ7ដល់10ឆ្នាំរៀបចំបានសពគ្រប់បានលុយបន្តិចបន្តួចយកលុយតែម៉េចលុយមកដេកស៊ីទៅហើយវារឿងអីដែលខ្ញុំឲ្យអាក្រក់ឈ្មោះបោះសំឡេងឲ្យគេជាបចោចង់ថាអាមន្ត្រីពុកអលួយអាបុគ្គលពុកអលួយណាអត់ទេបានណាតោះហ្នឹងឯអននឹងឆ្លើយមិនរួចទេហើយសមត្ថភាពទាំងអស់នេះខ្ញុំមើលខ្ញុំសិក្សាព្រោះខ្ញុំធ្លាប់ដូចខ្ញុំរៀបរាប់ហោហាយមកហើយក្នុងសង្គមនេះខ្ញុំពិសោធន៍ណាសូមឲ្យស្ដេចផែនដីខ្ញុំបានធ្វើ7ឆ្នាំគេដែរ7ខែដែរទៅស្ដេចនៅពេជ្រនិលដំណាក់មួយទាំងមូលខ្ញុំគប់ក្រខ្ញុំប្រាប់ទៅមែនផលទេខ្ញុំចិត្ត2ឃើញទេធ្វើឲ្យតែគេមើលសមត្ថភាពអស់នេះធ្វើទៅច្បាយខែធ្វើទៅច្បាយសុំប្របាក់ផងខ្ញុំមើលខ្ញុំនិយាយហើយមែនមែនខ្ញុំមើលងាយទេពួកអ្នកឯងអត់តន់ចេះជេរអ្នកឯងអត់តន់ចេះទាត់អ្នកឯងអត់តន់ចេះធាក់ក្នុង5ឆ្នាំដំបូងមកតន់អ្នកឯងចេះជេរអ្នកឯងចេះទាត់អ្នកឯងចេះធាក់បានអ្នកឯងទៅគ្រប់គ្រងនៅស្រុកខ្មែរនឹងបានបើអ្នកឯងធ្វើអង្ញាបើតន់អ្នកឯងចេះលួចកាប់ឈើកាប់ព្រៃតាក់តងជាមួយបរទេស
ជួញគ្រឿងញៀនគ្រឿងអីចឹងទៅដែលណៃមិនចេះធ្វើអ្នកឯងទៅធ្វើកើតលេខសអើវាយល់ចឹងនិយាយទៅវិញឆ្ងាយណាប៉ណ្ណឹងចុះបងប្អូនយើងទុកពីវេលាជួបនឹងថ្ងៃក្រោយទៀតមិនមែនជារឿងស្រួលទេស្គាល់ខ្លួនឯងឲ្យច្បាស់បើទៅធ្វើសង្គ្រាមវិញស្គាល់ខ្មាំងច្បាស់ស្គាល់ខ្លួនឯងច្បាស់ច្បាំង100ដងឈ្នះ100ដងនេះគេមានន័យអញ្ចឹងទ្រឹស្ដីរបស់ទ្រឹស្ដីរបស់មេតបតៃវ៉ាន់នេះគេលើកមកអញ្ចឹងឲ្យការពិតណាវារឿងហ្នឹងឯងមិនប៉ណ្ណឹងចុះអត់មានអីទៀតទេមកសូមអរគុណនិងសូមជម្រាបលាបងប្អូនតាមនេះអរគុណ